ចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមជាវាគ្មានយើងទឹកសន្ធឹកថ្ងៃនេះហើយមិនដែលមានដល់ម្លឹងហ្នឹងសប្តាហ៍តែ2 3ឥឡូវដល់6 7 8អូខេអរគុណបាទអរគុណណាស់បងសូមបញ្ជាក់ផងដែរបងអូនបច្ចេកទេសបើសិនជាមានវាគ្មានចូលបន្តបន្តមកទៀតសូមដាក់បង្ហាញនៅលើអេក្រង់ផងដើម្បីបងប្អូនយើងបានឃើញខ្ញុំក៏ដូចក៏ដូចជាខ្ញុំបានឃើញផងដែរពីព្រោះនៅមានវាគ្មិនយើងកំពុងតែព្យាយាមចូលមកបន្តបន្តទីបាទជាកិច្ចចាប់ផ្ដើមដូចដែលប្រដឹកនាំបងបងបានជ្រាបឲ្យថាគណៈបក្សសង្គ្រោះជាតិបានត្រូវរងនៅការគំរាមកំហែងរំលាយនិងចាប់ប្រធានគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគាររហូតមកដល់បច្ចុប្បន្ននេះក៏លោកប្រធានគណៈបក្សគឺលោកកឹមសុខាហ្នឹងក៏នៅមិនទាន់មានសេរីភាពគ្រប់គ្រាន់បាទហើយក្នុងអំឡុងនេះដែរក៏យើងឃើញអំពីយុទ្ធនាការគំរាមកំហែងពុះទាញថ្នាក់ដឹកនាំព្រមទាំងសកម្មជនជាច្រើនប៉ុន្តែយ៉ាងណាក៏ដោយក៏យើងកត់សម្គាល់ឃើញថាមានថ្នាក់ដឹកនាំច្រើនមែនទែនខ្លះក៏បង្ខំចិត្តនិរទេសខ្លួនដើម្បីបន្តការតស៊ូរបស់ខ្លួនតទៅមុខទៀតហើយទោះជាមិននិរទេសខ្លួនក៏ដោយក៏នៅស៊ូអត់ធ្មត់នៅស៊ូទ្រាំបន្តការតស៊ូរបស់ខ្លួនខ្ញុំគាត់តែចង់សុំការបង្ហាញការបញ្ជាក់ពីចំពោះពីដឹកនាំដែលមានវត្តមាននៅក្នុងទីនេះថាហេតុអីបានជាការតស៊ូរបស់ថ្នាក់ដឹកនាំទាំងអស់រហូតមកដល់ពេលនេះនៅតែបន្តមិនព្រមដូចថាធ្វើទៅតាមការលួងលោមដែលលោកហ៊ុនសែនតែងតែនិយាយថាអាចនឹងចូលទៅមានការងារដើម្បីដឹកនាំប្រទេសជាតិជាមួយគណៈប្រជាជនឬក៏ទៅបម្រើយើងនិយាយឲ្យបម្រើផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋជាមួយគណៈប្រជាជននៅដំបូងហ្នឹងសូមបងអនុប្រធានបាទសំណួរខ្លីថាហេតុអីបានជាមិនទៅចូលរួមកសាងប្រទេសជាតិជាមួយគណៈប្រជាជនបាទអញ្ជើញបងបាទអរគុណបងនឹងយើងថ្ងៃនេះទៅថ្នាក់ដឹកនាំយើងបានជួបជុំគ្នាច្រើនអ្នកតាមពិតមានជាច្រើនអ្នកទៀតនឹងប្រកាសត្រូវការនឹងចង់ចូលរួមជួបដែរប៉ុន្តែដោយសារពេលវេលាវាខុសគ្នាដូចអ្នកនៅប្រទេសញូហ្សេឡង់គឺពេលវេលាវាខុសគ្នាឆ្ងាយហើយវាយប់ជ្រៅហើយបងប្អូនយើងមួយចំនួននៅប្រទេសផ្សេងទៀតប៉ុន្តែថ្ងៃនេះក្នុងនាមគ្រូខ្ញុំជាអ្នកនយោបាយមួយរូបខ្ញុំអត់និយាយសម្រាប់យើងទាំងអស់គ្នាទេខ្ញុំនិយាយសម្រាប់ខ្លួនខ្ញុំបាទខ្ញុំសូមជម្រាបជូនបងប្អូនជនជាតិថាខ្លួនខ្ញុំរូបខ្ញុំផ្ទាល់ហ្នឹងណាមិនដែលមានបំណងរស់ចង់រស់នៅប្រទេសគេទេគឺថាបើខ្ញុំមានបំណងខ្ញុំអាចមករស់នៅប្រទេសគេយូរតាំងពីទសវត្សរ៍កៅខ្លាយប៉ះប៉ុន្តែខ្ញុំគឺចង់រស់នៅលើទឹកដីកំណើតរបស់ខ្ញុំហើយខ្ញុំចង់ជួយដល់ទឹកដីកំណើតរបស់ខ្ញុំប៉ុន្តែកលៈទេសៈប្រមាណឆ្នាំនេះដែលខ្ញុំមិនអាចរស់នៅលើទឹកដីកំណើតនេះគឺមិនមែនដោយសារខ្ញុំថាចង់ទេប៉ុន្តែដោយសាររបបនយោបាយបញ្ហានយោបាយដែលបង្កឡើងដោយហ៊ុនសែននឹងគឺបង្ខំតម្រូវឲ្យរូបខ្ញុំត្រូវរស់នៅក្រៅប្រទេសក្នុងរយៈពេលបដោះសន្មួយប៉ុន្តែសួរថាតើរូបខ្ញុំនឹងចង់ចូលទៅប្រទេសកម្ពុជាវិញទេគឺរៀងរាល់ថ្ងៃគឺខ្ញុំចង់វិលទៅប្រទេសកម្ពុជាវិញហើយទោះបីខ្ញុំរស់នៅលើទឹកដីសហរដ្ឋអាមេរិក5 6ឆ្នាំមកនេះខ្ញុំគេងមិនដែលសោកឃើញនៅអាមេរិកទេសោកឃើញនៅខ្មែរទាំងឯងប៉ុន្តែសួរថាតើខ្ញុំចង់ចូលទៅប្រទេសកម្ពុជាវិញចូលក្នុងឋានៈអ្វី
ណាបើចូលទៅក្នុងឋានៈឲ្យគេបិទមាត់បិទភ្នែកបិទជាណាគឺខ្ញុំសុចិត្តរស់នៅបដិសន្ធនៅលើប្រទេសទី3នេះបន្តទៀតក៏យើងនឹងឲ្យថាក្នុងនាមយើងជាមនុស្សម្នាក់ដែលយើងត្រូវការកិត្តិយសត្រូវការសេចក្តីថ្លៃថ្នូរគឺយើងត្រូវតែធ្វើអ្វីមួយឲ្យវាមានកិត្តិយសឡើងវិញប៉ុន្តែគឺថាទៅដើម្បីឲ្យគេដាក់កលោះគេដឹកចមោះហើយទៅសុបលុំទៅគុកខិតជាមួយនឹងអំពើទុច្ចរិតដែលគេកំពុងតែបំផ្លាញគឺមិនអាចទៅរួចទេអានឹងគឺខ្ញុំសូមបញ្ជាក់ឲ្យបងប្អូនមានជំនឿចោះតែមួយនឹងទី2ខ្ញុំសូមបញ្ជាក់ជូនថាឲ្យបងប្អូនយល់ថាពួកយើងខ្ញុំទាំងអស់ដែលដើរតាមនយោបាយរបស់លោកប្រធានសមរងស៊ីយើងណាហើយយើងដឹងថាពួកយើងមិនមែនដូចរូបខ្ញុំផ្ទាល់គឺមិនមែនដោយសារសមរងស៊ីឲ្យបនស័កសមរងស៊ីឲ្យដំណែងសមស៊ីឲ្យលុយទេគឺយើងដើរតាមនយោបាយរបស់គាត់ពួកយើងបានឃើញគ្មានអិសរជននយោបាយណាមកដល់ពីនេះណាលះបង់អ្វីដើម្បីប្រយោជន៍ជាតិនិងប្រយោជន៍រួមទេអ្វីដែលសំរិទ្ធធ្វើគឺដើម្បីប្រយោជន៍ជាតិប្រឆាំងជាមួយនឹងអំពើក្បត់ជាតិអំពើលួចជាតិអំពើបំផ្លាញជាតិហើយការប្រឆាំងរបស់យើងនឹងអ្នកខ្លះគេនិយាយថាប្រឆាំងជ្រុលនិយមមិនមែនជ្រុលនិយមទេបើយើងឃើញអ្នកដែលធ្វើនយោបាយជ្រុលនិយមលួចជាតិខ្លះខ្លះគឺតកូលហ៊ុនយើងមើលទៅថាឥឡូវនេះគឺក្រោមការដឹកនាំរបស់លោកហ៊ុនសែន40ឆ្នាំបន្តមកកូនកាត់ទៀតនឹងតើបានអ្វីដែលបានផ្ដល់ផលប្រយោជន៍ជាតិឥឡូវយើងមើលសមិទ្ធផលយើងមើលជារួមយើងមើលទស្សនវិជ្ជាជារួមតើសមិទ្ធផលដែលលោកហ៊ុនសែនធ្វើបាននោះមានអីខ្លះឥឡូវខ្ញុំក៏ទៅលើកជាឧទាហរណ៍ខ្លះខ្លះដើម្បីបងប្អូនឃើញមកថាឥឡូវមានផ្លូវថ្នល់មានផ្លូវល្បឿនលឿនមានផ្លូវថ្នល់ល្អប៉ុន្តែយើងមើលតើយើងប្រទេសយើងជាពាក់បំណុលគេចំណុចគេប្រមាណ10ពាន់លានហើយ10000លានទៀតហើយហ្នឹងណាហើយជាមើលធនធានធម្មជាតិព្រៃឈើរ៉ែអស់លីងភ្នំបឹងដួទន្លេហ្នឹងគឺអ្វីដែលធនធានជាតិរលីងបាត់ហ្នឹងវាមិនស្មើវាមិនសមបានសមិទ្ធផលប៉ុណ្ណឹងទេវាត្រូវបានសមិទ្ធផលច្រើនយ៉ាងហ្នឹងដោយមិនបាច់ខ្ចីចំណុចគេអាហ្នឹងទី1ទី2យើងមើលប្រជាប្រកខ្មែរតើមានការងារធ្វើមានចំណូលសមរម្យដែលអាចរស់នៅថ្លៃថ្នូរបានទេគឺអត់ទេគឺរត់ចោលស្រុកទេតែស៊ីឈ្នួលគេគឺវាអត់មានសមិទ្ធផលអីពិតប្រាកដហើយយើងក៏យើងមើលសើសើយើងក៏សើថារបបលោកហ៊ុនសែននឹងជួយអីឲ្យមានសន្តិភាពឯណាសន្តិភាពគឺសន្តិភាពភ្នោខ្មោចអញ្ចឹងចំណុចទាំងអស់នឹងគឺវាមិនអាចទាញពួកយើងនឹងឲ្យថាងឲ្យផ្ដាច់ចេញពីសមរងស៊ីទៅគំត្រូលឯនឹងបាននេះអ្នកដែលសុខចិត្តទៅធ្វើបែបនឹងមានមនុស្សចិត្តទៅធ្វើគោធ្វើថ្លង់នឹងយើងមិនអាចធ្វើទៅបានទេព្រោះធម្មជាតិគឺបង្កើតយើងមកឲ្យមានមាត់មាត់ស្រាប់និយាយមានភ្នែកស្រាប់មើលមានវិជ្ជាស្រាប់ស្ដាប់អញ្ចឹងបើសិនជាគេប្របិតមាត់យើងឲ្យយើងនិយាយទៅឲ្យតាមគេគេប្របិតវិជ្ជាយើងមិនឲ្យយើងស្ដាប់គេបិទភ្នែកយើងមកឲ្យយើងមើលថាអាណាល្អអាណាអាក្រក់យើងមិនអាចទៅបានទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនមានជំនឿទៅលើពួកយើងជាផ្សេងរូបខ្ញុំគឺសូមឲ្យបងប្អូនបារម្ភថាក្រែងថ្ងៃណាមួយបែបផ្ដាច់ខ្លួនដែលដឹងដូចគេដឹងគឺអត់ទេយើងមិនមានរៀបការជាប់មួយសំរងស៊ីទេប៉ុន្តែយើងគ្រប់គ្រងនៅនយោបាយរបស់លោកសំរងស៊ីដែលគាត់កំពុងតែចំអុលទិសហើយជានិមិត្តរូបនៃការតស៊ូដើម្បីសេរីភាពនិងប្រជាធិបតេយ្យអានេះខ្ញុំសូមបញ្ជាក់ជំហររបស់គ្រូខ្ញុំនៅថ្ងៃនេះដើម្បីបងប្អូនជាផ្នែកខ្ញុំជឿជាក់ថាបងប្អូនមិត្តរួមនយោបាយទាំងអស់ដែលមិនបានចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះក៏ទឹកចិត្តមិនខុសពីរូបខ្ញុំទេទឹកចិត្តដូចនេះបាទព្រោះបើយើងស្រឡាញ់តំណែងស្រឡាញ់បុណ្យស័ក្តិស្រឡាញ់អីហ្នឹងគឺយើងមិនសុខចិត្តមករស់នៅចាក់ឆ្ងាយជាបដិសន្ធនៅក្រៅមាតុភូមិនេះបាទបាទអរគុណណាស់បងប្រធានចង់ទៅខាងបងឡុងរីការរស់នៅប្រទេសសហរដ្ឋអាមេរិកនិងកម្ពុជា
វាវាវាពិបាកខុសគ្នាឬក៏យ៉ាងណាហើយបើថាពិបាកហេតុអីបានជាមិនសម្រេចចិត្តត្រឡប់ទៅធ្វើការជួយជាតិជាមួយគណៈបកប្រជាជនខ្ញុំសូមកាត់សម្គាល់ប៉ុណ្ណេះមែនទេសម្រាប់ខ្ញុំផ្ទាល់នៅពេលដែលចាក់ចេញពីប្រទេសកម្ពុជាមករស់នៅប្រទេសទី3គឺមានភាពលំបាកខុសគ្នាខ្លាំងមែនទែនទាំងភាសាការប្រើប្រាស់ភាសារបៀបរស់នៅទំនៀមទម្លាប់អីការហូបចុកអីគឺខុសគ្នាបើប្រៀបធៀបពីការរស់នៅប្រទេសកម្ពុជាគឺនៅកម្ពុជាហាក់ដូចជាល្អប្រសើរជាងជានេះទៅទៀតបើសិនជាខ្ញុំគិតទៅអតីតដែលជាសត្វតែជាអ្នកតំណាងរាស្ត្រដែលមានប្រាក់ខែសមរម្យដូចថាមានកិត្តិយសប៉ុន្តែសុខចិត្តបង្ខំចិត្តមករស់នៅប្រទេសទី3ហ្នឹងខ្ញុំគិតថាជីវភាពគឺខុសគ្នាកណ្ដាលសំណួរចង់សួរទៅថាបើសិនជាខុសគ្នាយ៉ាងហ្នឹងហេតុអីបានជាមិនសម្រេចចិត្តទៅចូលរួមជាមួយគណៈបកប្រជាជនដើម្បីគេធ្លាប់ប្រើពាក្យថាជួយកសាងជាតិណាបងបាទសូមអញ្ជើញបងអរគុណសូមជំរាបសួរបងប្អូនរៀបច្បងរួមអាជីពនយោបាយក៏ដូចជាជំរាបសួរបងប្អូនជនជាតិទាំងអស់ដែលតាមដានគេហទំព័ររបស់ឯកឧត្តមប្រធានសំរងស៊ីសំណួរនេះចាក់ដោតខ្ញុំមកដល់ទឹកដីនៃសហរដ្ឋអាមេរិកដំបូងណាខ្ញុំចាប់យក5មានភ្នែកដូចខ្វាក់មានតិចដូចថ្លង់មានដៃជើងដូចខ្វិនមានមាត់មានដាតប៉ណ្ណដោរសជាតិដូចបាត់រសជាតិអស់អញ្ចឹងបានន័យថាយើងត្រូវកែប្រែលំបាកបំផុតចាប់ផ្ដើមពីចំណុចសូន្យឡើងវិញត្រូវខំរៀនដើម្បីបើកបរត្រូវខំរៀនដើម្បីស្ដាប់និងរកការងារធ្វើត្រូវខំរៀនដើម្បីធ្វើម៉េចឲ្យមាន license ជំនួសឲ្យកុំឲ្យខ្វិនត្រូវរៀនស្ដាប់រៀនមើលរៀនញ៉ាំរៀនបដូរបរិយាកាសជុំវិញពីក្ដៅស្រុកយើងដែលបង្គួររស់នៅស្រួលមកនៅតែជាក់ស្រាក់តកជំនួសសុខថាតាពួកយើងចង់ទេចំណាយមិននេះមិនចង់មិនខុសអីពីអាដាមអនុប្រធានបានមានប្រសាសន៍បញ្ជាក់ទេមូលហេតុដើមចំធំដោយសារតែពួកយើងតម្កល់យុត្តិធម៌ជាធំនៅពេលដែលយើងរងសម្ពាធអយុត្តិធម៌ទាំងខ្លួនឯងទាំងមិត្តភ័ក្ដិទាំងបងប្អូនជនរួមឈាមទាំងទង្វើសពបែបយ៉ាងដែលយើងមើលឃើញនៅក្នុងបណ្ដាញ Facebook ឃើញតែឈឺហើយនឹងចាប់ធ្វើឲ្យយើងធ្វើការសម្រេចចិត្តដោយត្រង់យកការលំបាកធ្វើតន្តកម្មខ្លួនឯងដើម្បីបំពេញបុព្វហេតុរួមមួយគឺផលប្រយោជន៍រួមគឺជាតិអញ្ចឹងមកដល់ម៉ោងនេះយើងដឹងថាមានសម្ពាធជាច្រើនមិនថាខ្ញុំទេទូទៅគ្រប់គ្នាតាមរបៀបផ្សេងផ្សេងគ្នាតាមការប្រើប្រាស់រូបមន្តផ្សេងផ្សេងគ្នាប៉ុន្តែខ្ញុំហ្នឹងដូចសម្ដេចតេជោហ្នឹងក៏ចូលមកផ្ទាល់មកជួបខ្ញុំតាមទូរស័ព្ទផ្ទាល់មកជួបខ្ញុំតាម Zoom ផ្ទាល់ចេះតែចង់ឲ្យខ្ញុំត្រឡប់ទៅវិញប៉ុន្តែខ្ញុំប្រាប់ហើយខ្ញុំថាបើខ្ញុំត្រឡប់ទៅវិញខ្ញុំមិនបដិសេធអីស្រុកខ្ញុំទេខ្ញុំបងប្អូនចំណិតអាចគោនឹកក្តាមនឹកខ្យងខ្ញុំក៏ប៉ុន្តែសូមឲ្យសម្ដេចហ្នឹងប្រែអេរយាបាទមួយធ្វើម៉េចឲ្យទាំងអស់គ្នានឹងបានសុខបានទុកដោយសារបុព្វហេតុរួមបុព្វហេតុជាតិជាពិសេសឲ្យពលរដ្ឋខ្មែរនឹងទទួលបានយុត្តិធម៌ត្រឹមត្រូវណាកុំឲ្យមានតែសន្តិភាពបែបភ្នោខ្មោចកុំឲ្យឮតែយុត្តិធម៌បែបបំផិតបំភ័យគំរាមកំហែងតាមរបៀបស៊ីតាមដងអូខ្ញុំអត់ត្រូវការហ្នឹងអញ្ចឹងហើយជារឿយៗតែងតែមានការជជែកអញ្ចេះមួយអញ្ចោះពីរប៉ុន្តែការបដិញ្ញាចិត្តរបស់ពួកយើងជាពិសេសក្រុមយើងនេះហើយមានរូបខ្ញុំនៅក្នុងនោះផងដែរខ្ញុំតែងតែគិតថាបើសិនជាមានការផ្លាស់ប្ដូររបៀបគិតតាំងតិចខ្មែរនឹងរុងរឿងអញ្ចឹងអរិយប័ត្ររបស់ឯកឧត្តមប្រធានសំរងស៊ីនេះធ្វើឲ្យខ្ញុំជឿថាការគិតរបស់គាត់គាត់អត់ដែលយកប្រយោជន៍រួមមកគិតដើម្បីពូតផ្ដុំជាផលប្រយោជន៍ក្រុមគ្រួសារគាត់គាត់តែងតែគិតថាទុកលំបាករបស់ពលរដ្ឋគឺជាទុកលំបាករបស់ភាពរបស់ខ្លួនគាត់អញ្ចឹងហើយបានចំណុចអស់នេះហើយដែលធ្វើឲ្យយើងនៅតែមានភាពជឿជាក់នៅតែដើរតាមដោយគ្មានត្រូវការផលប្រយោជន៍គ្មានត្រូវការស្អីពីគាត់ទេ
ហើយទោះជាថ្នាក់ដឹកនាំប្រទេសសប្តាហ៍ថ្ងៃក្រុមរបបដឹកនាំរបស់សម្ដេចថ្មីឡើងមកនេះក៏ខ្ញុំនៅតែមើលឃើញថាគ្មានស្អីត្រូវតែដែលត្រូវរៀបចំឲ្យល្អលើមុនវាទៅជាលំបាកវាទៅជាវេទនាជាងមុនទៅទៀតអញ្ចឹងហើយបានថាបើចង់ឲ្យទាំងអស់គ្នាដែលកំពុងតែដើរតួនាទីជាអ្នកជំទាស់អ្នកតតាំងទាមទារយុត្តិធម៌ឲ្យជាតិនេះហើយត្រឡប់ទៅសក្តិដំរំនីវិញតើតែយើងរកនយោបាយរួមណាមួយដែលអាចធ្វើឲ្យយើងប្រស័យតតងគ្នាបានជជែកគ្នាបានធ្វើអីក្រំពលីយុត្តិធម៌ត្រឹមត្រូវអញ្ចឹងខ្ញុំឃើញតែរស់ក្រំសន្តិភាពអគុណសន្តិភាពប៉ុន្តែមិនដែលឮថាផ្ដោតយុត្តិធម៌ឲ្យរៀនសន្តិភាពមានរហូតប៉ុន្តែសន្តិភាពបែបភ្នូខ្មោចប៉ុន្តែយុត្តិធម៌មើលទៅរងគ្រោះគ្រប់កន្លែងគ្រប់កន្លែងគ្រប់សពសារពើទាំងព្រៃទាំងរ៉ែទាំងព្រៃទាំងដីទាំងសុបសັບគ្រប់កន្លែងទាំងអស់លើកលែងតែក្រុមអ្នកមានអ្នកធំប្រឡងដងស្ដែងមួយចំនួននេះត្រូវបានគេផ្ដំមកជួបបាជាលៀបសការៈទៅជិះជាន់សង្កត់សង្កិនអាហ្នឹងហើយដែលធ្វើឲ្យពួកយើងមិនអាចត្រឡប់ទៅលើមាតុភូមិកំណើតរបស់យើងវិញក៏ប៉ុន្តែសួរថាតើយើងបោះបង់ចោលមាតុភូមិមិនអត់ទេយើងនៅតែប្រឹងយើងនៅតែខិតខំយើងនៅប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីធ្វើម៉េចសង្គ្រោះកម្ពុជាមួយនេះឲ្យក្លាយជារបស់ពលរដ្ឋខ្មែរជារបស់បងប្អូនជនរួមជើងខ្មែរជាពិសេសដែលតាមគន្លងសេរីភាពនិងយុត្តិធម៌ប្រជាតៃទឹកប្រកាសនៅដោយអរិយប្រទេសជឿនលឿននៅលើពិភពលោកនេះចឹងបាទអញ្ចឹងឲ្យខ្ញុំត្រឡប់ទៅទទួលនៅងារជាឯកឧត្តមជាលោកជំទាវឬក៏ទទួលបាននៅការបញ្ចាច់បញ្ចាលសរសើរដោយក្រដាសស្នាមអតលឹកបង្ហោះអួតអាងកោកកាក់ងងងខ្ញុំអត់ត្រូវការទេខ្ញុំត្រូវការធ្វើម៉េចឲ្យយើងមានសន្តិភាពនិងយុត្តិធម៌ពិតប្រកបសម្រាប់ខ្ញុំក៏ដូចជាបងប្អូនខ្មែរទូទៅក៏ដូចជាសម្រាប់ខ្ញុំនឹងបងប្អូនទូទៅនៅទូជុំវិញពិភពលោកនេះឲ្យទទួលបានដូចគ្នាស្មើស្ដេចគ្នាដូចនៅសកលយ៉ាងដែរបាទអរគុណបាទបាទអរគុណបងឡុងរីខ្ញុំចូលរួមបន្តិចតិចការពិតខ្ញុំសូមស្ញាច់សរសើរដោយក្តីគោរពចំពោះថ្នាក់ដឹកនាំទាំងអស់ដូចដែលខ្ញុំបានបញ្ជាក់ពីដើមទីគឺទាំងជីវភាពបើគេហៅប្រៀបថាបុណ្យស័ក្តិឋានៈទូនេតិសត្វឯកឧត្តមសត្វអីណាណាការដែលយើងនៅជាគណៈបកសុខជាតិប៉ុន្តែការសម្រេចចិត្តចង់គយដើម្បីបន្តការតស៊ូដើម្បីសេរីភាពនិងយុត្តិធម៌សម្រាប់ប្រជាកម្ពុជាថាដឹកនាំទាំងអស់សុខចិត្តនិរទេសខ្លួនហើយការនិរទេសខ្លួនមកកសាងជីវភាពថ្មីនេះវាមិនមែនជារឿងងាយទេបាទឯកឧត្តមលោកជំទាវអស់លោកខ្លះក៏សម្រេចចិត្តទៅវាយនំអីគេណាដូណាត់ជាច្រើនដូណាត់ថាដឹកនាំខ្លះសុខចិត្តរត់តាក់ស៊ីណាប៉ុន្តែគំនិតនៃការចូលរួមក្នុងចលនានយោបាយលើកស្ទួយលទ្ធិប្រជាធិបតេយ្យការពារសិទ្ធិមនុស្សជាពិសេសសិទ្ធិប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាគឺមិនដែលបោះបង់នេះគឺជាសម្រាប់ខ្ញុំជាមោទនភាពមួយតែខ្ញុំបានចូលរួមចំណែកចូលរួមការងារជាមួយថ្នាក់ដឹកនាំដែលមានឧត្តមគតិយត្តដល់ឧត្តមនេះបាទបន្តសូមអញ្ជើញបងដានតារោបងដានតារោនៅកាណាដាក៏តិចមិនចាក់នៅកាលីណាមិនទេដានតារោអាមេរិកហ្នឹងហើយបងសារ៉ាបានកាណាដាបាទឥឡូវអញ្ជើញបងដារោវិញមុនចាស់ហេតុអីបានជាមិនទៅធ្វើកយវិញបងប៉ុណ្ណាប៉ុណ្ណាប៉ុណ្ណាណ ៃអេបាទសូមគោរពបងប្អូនសូមគោរពបងប្អូនជនរួមឈាមខ្មែរដែលជារួមហេតុអីបាទខ្ញុំមិនធ្វើនៅពុនដាពីព្រោះគេថាពុនដាកន្លែងខ្លាញ់ហេតុអីក៏មកចូលរួមជីវភាពនយោបាយដើម្បីការផ្លាស់ប្ដូរពីព្រោះយើងសង្កេតឃើញថារបបលោកហ៊ុនសែនជារបបដែលមាននិន្នាការគ្រួសារនិយមបពុនិយមហើយពុករលួយ
ហើយក្នុងឧត្តមគតិយើងជាអ្នកតស៊ូយើងមើលឃើញភាពពុករលួយភាពបពុនិយមនេះយើងមិនអាចរស់នៅក្នុងរបៀបនឹងបានជារួមខ្ញុំមិនមែនជាមនុស្សដែលជាបុគ្គលនិយមទេហើយដែលខ្ញុំឃើញហើយខ្ញុំដើរតាមលោករៀនសំរស៊ីហ្នឹងមិនមែនដោយសារខ្ញុំស្រឡាញ់គាត់ដោយសារគាត់ឲ្យតំណែងតំណារាសណាងអីហ្នឹងទេគឺខ្ញុំស្រឡាញ់ឧត្តមគតិនិងមនសិការគាត់ដែលធ្វើការដើម្បីជាតិវាខុសពីលោកហ៊ុនសែនធ្វើការដើម្បីប្រកោយើងឃើញថានៅក្នុងការលះបង់របស់លោកធានសំរស៊ីតាំងពីដើមរៀងមកគាត់មិនដែលមានគ្រួសារសាច់ញាតិគាត់មកចូលរួមនៅក្នុងជីវភាពនយោបាយដើម្បីតស៊ូទេគឺគាត់ធ្វើការតែម្នាក់គាត់ហើយគាត់មិនដែលទៅអូសទាញទៅលើកអ្នកណាមកធ្វើការជាមួយដើម្បីឲ្យគេបញ្ចែកបញ្ចើដោយលោកហ៊ុនសែនទៅឲ្យតំណែងទៀនទៀនដាក់អន្ទាក់ដើម្បីឲ្យគេចូលរួមជាមួយគឺអត់មានដែលហើយខ្ញុំឃើញរបៀបនេះហើយបាទខ្ញុំសម្រេចចិត្តចូលរួមជាមួយលោកសំរងស៊ីហើយខ្ញុំមើលឃើញច្បាស់គឺលោកហ៊ុនសែនតែងតែប្រើអន្ទាក់ដើម្បីធ្វើឲ្យពួកយើងវល់វល់ហើយពេលដែលពេលគាត់ចាប់បានពួកយើងចុះចូលពួកយើងធ្វើការជាមួយគាត់គាត់ចាប់ដើមរៀបចំកវែងចោលឲ្យដូចស្លឹកចេកអញ្ចឹងគេបោះចោលអញ្ចឹងទៅអានេះមិនមែនកើតឡើងទើបនឹងកើតឡើងពី3ឆ្នាំចុងក្រោយទេយើងឃើញតាំងពីដើមមកគឺលោកហ៊ុនសែនតែងតែប្រើប្រាស់បបាយកលដើម្បីបំភ្លេចបំផ្លាញអ្នកដទៃហើយគាត់មានទស្សនៈមួយគាត់ថាចង់អូសទាញពួកយើងនឹងឲ្យលោកសំរងស៊ីនៅឯកោខ្ញុំគិតថាគាត់គិតមកអូសទាញមនុស្សមិនកើតបើមនុស្សដែលស្រឡាញ់សំរងស៊ីមិនមែនស្រឡាញ់បុគ្គលសំរងស៊ីទេគឺស្រឡាញ់លើឧត្តមគតិសំរងស៊ីអញ្ចឹងប្រជាជនខ្មែរប្រមាណលានអ្នកដែលមានឧត្តមគតិដូចសំរងស៊ីអញ្ចឹងគាត់អូសទាញគាត់ចាប់យកទៅគឺយកទៅមិនអស់ទេដើម្បីចង់ឲ្យមនុស្សទាំងអស់ដើរចេញពីសំរងស៊ីគាត់ណែធ្វើម៉េចបយុសំស៊ីធ្វើម៉េចដើម្បីសំស៊ីធ្វើដូចគាត់ទៅក្បត់ជាតិដូចគាត់ទៅហ្នឹងគេដើរចេញពីសំស៊ីបាត់ហើយប៉ុន្តែគាត់មិនអាចធ្វើបានទេពីព្រោះអដាមកតេលោកធានសំស៊ីគឺគាត់ធ្វើដើម្បីជាតិអញ្ចឹងអ្នកទាំងឡាយណាដែលធ្វើដើម្បីជាតិត្រូវចូលរួមជាមួយលោកធានសំស៊ីនៅក្នុងប្រទេសខ្មែរយើងមានតែពីរទេអ្នកណាស្រឡាញ់ជាតិមកខាងសំស៊ីអ្នកណាស្រឡាញ់ទ្រព្យសម្បត្តិអ្នកណាបំផ្លាញទ្រព្យសម្បត្តិអ្នកណាសម្លាញ់យុវស័កទៅខាងហ៊ុនសែនអ្នកណាដែលធ្វើការដើម្បីជាតិគឺមកខាងសំរងស៊ីអានេះជាទស្សនៈរួមហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនអាចទៅធ្វើការជាមួយលោកហ៊ុនសែនបានដោយសារគាត់ជាមនុស្សដែលប្រើប្រាស់ល្បិចកលខ្ញុំត្រូវការចូលរួមធ្វើសកម្មភាពជាមួយក្រុមដែលប្រើប្រាស់សុចរិតមិនប្រើប្រាស់អំពើទុច្ចរិតយើងឃើញតាំងពីដើមមកលោកហ៊ុនសែនមិនដែលបានប្រើប្រាស់អំពើសុចរិតទេគឺគាត់ប្រើប្រាស់អំពើទុច្ចរិតទាំងអស់ដូច្នេះខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនអាចចូលរួមបានទេអរគុណបាទអរគុណច្រើនបងដានរោហើយបន្តសូមបងម៉ៅស្រាប់អញ្ចឹងបងបាទជាបឋមខ្ញុំប្រកាសថាខ្ញុំបាទ
សូមការថ្វាយបង្គំបរាជគុណនឹងព្រះថេរអធិរាគ្រប់ព្រះអង្គហើយសូមគោរពមិត្តរួមនាសការទាំងអស់ជាពិសេសសូមគោរពព្រមច្បងទាំងអស់ដែលនៅក្នុងបន្ទប់ផ្សាយនេះខ្ញុំមានកិត្តិយសណាស់ថ្ងៃនេះដែលបានចូលរួមនៅក្នុងការផ្សាយបន្តផ្ទាល់តាក់ទងជាមួយនឹងការប្រកាសជំហររបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិនៅក្រៅប្រទេសដែលយើងកំពុងតែធ្វើការងារទាមទាររកយុត្តិធម៌សង្គមទាមទាររកសេរីភាពនិងប្រជាធិបតេយ្យក៏ប៉ុន្តែបេសកកម្មដ៏ធំមួយនេះយើងមិនកំណត់ត្រឹមតែព្រំដែននៃប្រជាធិបតេយ្យឬក៏សេរីភាពយុត្តិធម៌សង្គមទេអ្វីដែលពួកយើងទាំងអស់គ្នានៅតាំងជំហរហើយនឹងពង្រឹងការតស៊ូជាប់ជានិច្ចបច្ចុប្បន្ននេះគឺយើងផ្ដោតសំខាន់ទៅលើការខិតខំគ្រប់យ៉ាងដើម្បីការពារនៅបូរណភាពអធិបតេយ្យហើយនឹងការពារនៅពូជសាសន៍របស់យើងឲ្យនៅគង់វង្សពីព្រោះយើងបានមើលឃើញអំពីហានិភ័យហើយនឹងការព្រួយបារម្ភខ្លាចបាត់បង់ពូជសាសន៍របស់យើងនឹងគឺជាបេសកកម្មចម្បងរបស់យើងដូច្នេះនៅក្នុងចំណុចនេះខ្ញុំចង់ឆ្លៀតឱកាសដើម្បីចូលរួមធ្វើការប្រកាសជំហរជាមួយនឹងថ្នាក់ដឹកនាំប្រទេសជាតិដែលនៅក្នុងគណៈបក្សប្រជាទាំងអស់ឲ្យបងប្អូនសាធារណជនជាពិសេសគឺមិត្តរួមមនសិការទាំងអស់ដែលកំពុងតែក្រាញលលៀននៅលើសមរភូមិនយោបាយដើម្បីបង្ហាញជំហរថាពួកយើងដាច់ខាតមិនចុះញោមឬក៏មិនដកថយពីសមរភូមិនេះជាដាច់ខាតដោយសារយើងមានជំនឿថាចលនាគណៈបកនយោបាយសង្គ្រោះជាតិគឺជាចលនាដ៏រឹងមាំមួយហើយនឹងមានមូលដ្ឋានគ្រប់គ្រាន់ក្នុងការតស៊ូនយោបាយលើឆាកអន្តរជាតិតទៅទៀតដូច្នេះហើយបានជាយើងមកជួបជុំគ្នានៅទីនេះដើម្បីទី1បង្ហាញជំហររបស់យើងថាយើងមិនដាច់យើងមិនចុះញោមជាមួយនឹងការគំរាមកំហែងគ្រប់យ៉ាងរបស់របបប្រកាហើយនឹងទី2យើងចង់បង្ហាញអំពីថាតើបេសកកម្មរបស់យើងមានលទ្ធភាពហើយនឹងដើរទៅមុខបានប៉ុណ្ណាដូច្នេះថ្ងៃនេះគឺជាវេទិកាមួយដែលខ្ញុំក៏ដូចជារៀបច្បងទាំងអស់ដែរថាយើងនឹងរៀបចំយើងនឹងរៀបចំមើលរចនាសម្ព័ន្ធរបស់គណៈបកឡើងវិញដើម្បីដើរឲ្យដល់នៅគោលបំណងជាក់លាក់របស់យើងគឺទៅធ្វើការផ្លាស់ប្ដូររបបប្រជាពីព្រោះមានតែការផ្លាស់ប្ដូររបបប្រជាចេញទេដែលយើងអាចទាមទារបាននៅសេរីភាពប្រជាធិបតេយ្យហើយនឹងអ្វីដែលយើងចង់បានទៅប្រកាសនៅក្នុងដំណើរការនៃការតស៊ូរបស់យើងដូច្នេះនៅទីនេះខ្ញុំក៏ដូចជារៀបចំទាំងអស់គ្នាហើយនឹងដូចបងប្អូនដែលកំពុងតែត្រៀមលក្ខណៈហើយនៅសំងំក្នុងប្រទេសកម្ពុជាដើម្បីថារួមធ្វើសកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិតថ្ងៃមុខហ្នឹងគឺសូមឲ្យបងប្អូនទាំងអស់គ្នារក្សានៅជំហររក្សានៅស្មារតីហើយនឹងតាំងចិត្តជានិច្ចថាពួកយើងត្រូវតែធ្វើការរួមគ្នាដើម្បីការពារនូវអ្វីដែលជាគោលបំណងដើមឬក៏គោលដៅរបស់យើងឲ្យជាប់ជានិច្ចអានេះគឺជាអ្វីដែលខ្ញុំចង់ឆ្លៀតយកឱកាសនេះមកជជែកនិងប្រកាសជំហរនៅទីនេះក្នុងនាមជាអ្នកគ្រប់គ្រងនិងជាអ្នកនយោបាយរបស់គណៈបក្សសង្គ្រោះជាតិសូមអរគុណអរគុណបងសរ៉ាត់ហើយបន្តទៀតសូមគោរពអញ្ជើញបងមែនថាវិនបងមែនថាវិនដែលមានគំនិតគិតថានឹងទៅកសាងជាតិជាមួយដាច់ចូលទេបងបាទអរគុណច្រើនជាបឋមសូមខ្ញុំព្រះករណាសូមថ្វាយគុំព្រះទេនាទរៈព្រះអង្គនិងសូមជៀបសួរបងប្អូនជនជាតិទាំងអស់សូមភ័យទោសដែលជាប់នៅក្នុងឡានឡើងខ្ញុំឈប់ខ្ញុំកន្លែងឈប់បន្តិចសិនកន្លែងឈប់បន្តិចហ្នឹងហើយព្រោះខ្ញុំដូចអត់មានចង់ទៅនៅស្រុកខ្មែរចង់ទៅលេងស្រុកខ្មែរប៉ុន្តែចង់ទៅធ្វើការជាមួយដីជូដូចអត់ចង់ទេព្រោះខុសគ្នាឆ្ងាយជាមួយលោកធានរបស់ខ្ញុំព្រោះខ្ញុំបានធ្វើការ30ឆ្នាំជាមួយលោកធានសំស៊ីនិងឃើញដីជូគេខុសគ្នាឆ្ងាយមែនតើអៃដាមសំស៊ីគាត់គិតរឿងជាតិជាធំក៏អត់មានគិតរឿងបុគ្គលរឿងគ្រួសារហើយក៏អត់ចេះគុំគួនអីទាំងអស់
អញ្ចឹងបើសិនជាសម្ដេចតេជោគាត់គិតរឿងជាតិគិតរឿងជាបរដ្ឋគិតរឿងប្រជារាស្ត្រទាំងអស់គិតបុណ្យភាពទឹកដីអាហ្នឹងមានអីខ្ញុំអាចចូលរួមបានទាំងអស់គ្នាប៉ុន្តែពេលខ្ញុំមើលទៅឃើញទាំងវើទាំងប្រមាណដោយអត់មានទេគិតក៏គិតតែរឿងគូសាគាត់បាក់ពួកគ្នាគាត់ក៏អត់មានគិតរឿងជាបរដ្ឋណាគាត់គិតរឿងជាបរដ្ឋគិតគូទៅខ្ញុំថាបើអាចថាពីដើមគាត់ទៅមិនរួចសំទុះគាត់ទៅមិនរួចប៉ុន្តែបើឥឡូវក៏អាចកែប្រែគំនិតយើងមើលទៅដូចនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងឃើញស្រាប់ហើយពីដើមនៅការកិច្ចព្រមព្រៀងទីក្រុងប៉ារីសសម្ដេចតេជោក៏ពីដើមក៏អញ្ចឹងដែរគាត់ដូចចំនួនតាសិនសានបងសម្ដេចរំសេនុអីគឺសុទ្ធតែក្បាច់ជាតិបាត់អីទាំងអស់ប៉ុន្តែក្រោយមកដោយមានសារដោយសារសេដ្ឋកិច្ចអីណាគេថាខ្ញុំគេទៅតែមានរួមរួមជាតិគឺសម្ដេចសេនុសុទ្ធតែក្បាច់ជាតិបាត់អីទាំងអស់ក៏ពីដើមយើងមាន4ភាគីឥឡូវឃើញឥឡូវដូចគ្នាឃើញ2ភាគីបើសិនជាគាត់ដូរអរិយប័ត្ររួមសាមគ្គីគ្នាជាមួយខ្មែរនិងខ្មែរជាមួយគណៈបកសង្គមជាតិមាន PPE គឺគណៈបកប្រជាជននិងគណៈបកសង្គមជាតិអញ្ចឹងយើងគិតដូចការជំនាន់1991ទៅអានឹងខ្ញុំអាចចូលរួមបានខ្ញុំអាចចូលរួមបានប៉ុន្តែពួកខ្ញុំឥឡូវនេះបើគាត់ដូរអរិយប័ត្រថាដូរអរិយប័ត្រគិតរួមជាតិគិតរឿងជាតិជាធំដើម្បីសាមគ្គីភាពភេតរភាពខ្មែរនិងខ្មែររួមគ្នាជាធំហើយរួមគ្នាទាំងអស់ដើម្បីគិតគឺប្រទេសជាតិអានឹងខ្ញុំអាចទៅបានប៉ុន្តែខ្ញុំចំណាស់ហើយខ្ញុំចូលនិវត្តន៍ហើយខ្ញុំក៏ចង់ទៅនៅក្នុងស្រុករបស់យើងដើម្បីជួយជាប្រជាយើងយើងចង់ជួយអ្នកកម្លាំងរបស់យើងដែលនៅមូលដ្ឋានដែលគាត់ខំតស៊ូយូរហើយស្រឡាញ់ខ្មែរទាំងអស់ខ្មែរទាំងអស់គ្នានេះដែលស្រឡាញ់ជាតិចង់បានជាសេដ្ឋកិច្ចពិតប្រាកដហើយបើខាងសម្ដេចតេជោគាត់ឮថាគាត់មានជាតិចង់បានជាសេដ្ឋកិច្ចអីបើចង់បានអានឹងយើងអាចទៅចែកគ្នាបានអាចធ្វើការមួយនេះបានខ្ញុំជឿជាក់ថាប៉ុន្តែដំណាក់កាលនេះបើសិនជាអាចធ្វើបានល្អមែនទែនខ្ញុំក៏អាចចង់ទៅនៅស្រុកខ្មែរដែរប៉ុន្តែឥឡូវនេះបើចង់ទៀនទាមានការចង់គៀងគោហៅអីទៅដែរប៉ុន្តែអរគុណច្រើនដោយសារបើសិនជាគាត់ដូរអាយុបាត់រួមខ្មែរទាំងអស់គ្នាទូទាំងប្រទេសភពលោកខ្មែរយើងទាំងអស់គាត់ចង់ត្រឡប់ទៅស្រុកខ្មែរវិញដើម្បីចង់ទៅនៅប្រទេសរបស់យើងវិញល្អរៀបចំឲ្យមានយុទ្ធសាស្ត្រពិតប្រាកដឲ្យមានជាតិពិតប្រាកដឲ្យជាសំខាន់បំផុតគឺឲ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពក្នុងការរិះគន់ក្នុងការតវ៉ាណាក្នុងច្បាប់រដ្ឋធម្មនុញ្ញមានឲ្យមានរៀបចំធ្វើបាតកម្មអហិង្សាអីណាគឺអត់ប៉ុន្តែមាននៅក្នុងកដាស់ប៉ុន្តែឥឡូវនេះគេសុំធ្វើបាតកម្មអហិង្សាសង្គមស៊ីវិលអីគណៈបកអីចង់ធ្វើអត់បានអីទាំងអស់ខ្លាចទាំងអស់ប៉ុន្តែឥឡូវមើលឃើញទាំងអស់គ្នាប៉ុន្តែគាត់និយាយចំទៅគាត់ឃើញខ្លាចតែលោកសំស៊ីមួយទាំងអស់គាត់ចង់ហៅទាំងអស់ខ្លាចសំស៊ីតែខ្លាចដល់ណាទៀតឥឡូវគាត់មានអស់ហើយគេចូលឲ្យច្រើនហើយឥឡូវឲ្យសមស៊ីនឹងគ្នាក្រុមគ្នាគណៈបកសង្គមជាតិតែប្រមាណអ្នកទាំងឲ្យចូលទាំងអស់គ្នាទៅរួមរួមទៅឲ្យគាត់ធ្វើនយោបាយទាំងអស់គ្នាទៅខ្ញុំថាល្អមែនទែនរួមរួមជាថនមួយប៉ុន្តែប្រយ័ត្នខ្ញុំថាប្រយ័ត្នព្រោះឥឡូវនេះសេដ្ឋកិច្ចបញ្ហាសេដ្ឋកិច្ចខ្លាំងមែនទែនហើយខ្ញុំជឿជាក់ថាมันអាចយូរទេខ្ញុំជឿជាក់ថាកុំឲ្យជំនះយើងជំនះគឺខាត់គឺសម្ដេចនាយកនឹងគឺខាត់ធំហើយអញ្ចឹងត្រូវតែខ្ញុំនៅមានជំនឿថាត្រូវតែគិតរឿងខ្មែរទាំងអស់គ្នាខ្ញុំចូលរួមប៉ុណ្ណឹងដោយណាខ្ញុំចង់ប៉ុន្តែមិនអាចជៀងគោខ្ញុំទៅចូលធ្វើការជាមួយបានទេខ្ញុំសុខចិត្តនៅប្រទេសបារាំងខ្ញុំនៅនេះខ្ញុំអាចដើរហើរជាប្រទេសទីសព្ទីយើងបានជួបមិត្តភក្តិទាំងអស់គ្នាប៉ុន្តែបើយើងបានចូលទាំងអស់គ្នារួមរំសាមគ្នាជាត្រង់មួយទាំងអស់គ្នាកុំឲ្យមានអ្នកណាមានចូលអ្នកណាអត់មានមួយអត់មួយអានឹងអត់ទេអញ្ចឹងថារួមរំគ្នាខ្មែរជាត្រង់មួយហើយកុំខ្លាចកុំឲ្យខ្លាចសំស៊ីក៏អត់មានគិតបាក់ពួកអត់ទេក៏គិតប្រជារាស្ត្រខ្មែរជាធំគិតរឿងជាតិជាធំក៏អត់មានគិតគូសាទេចាំបានថាខ្ញុំពេញចិត្តដែលនៅសហការជាមួយលោកប្រធានសមស៊ីនិងអ្នកជាតិប្រទេសទាំងអស់ដែលឆ្លងជាតិពិតប្រាកដបាទសូមអរគុណច្រើនបាទ
អរគុណបងថាវិនបងមុននឹងបងមានប្រសាសន៍ថាការដើមឡើយការដើមឡើយណាលោកហ៊ុនសែនតែងតែចោតមកសម្ដេចតានរោត្តមសីហនុសម្ដេចបវរសេដ្ឋាសឿនសានិងអ្នកតស៊ូមួយចំនួនថាសុទ្ធតែជាជនក្បត់ជាតិប៉ុន្តែទីបំផុតគឺយើងនៅតែអាចជជែកគ្នាតាមរយៈនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឥឡូវនេះក៏ដូចគ្នាក្រុមលោកហ៊ុនសែនតែងតែចោតមកលោកសមស៊ីក៏ដូចជាសហការីរបស់គាត់ថាសុទ្ធតែជាជនក្បត់ជាតិចេះមួយចុះពីរប៉ុន្តែទោះជាយ៉ាងណាក៏យើងអាចនឹងនៅបន្តជជែកគ្នាដោយសន្តិវិធីបានគឺដើរទៅតាមគន្លងកិច្ចព្រមព្រៀងទីក្រុងប៉ារីសអញ្ចឹងបងបងចង់បានបាទបាទខ្ញុំនៅតែសង្ឃឹមដែលថាខ្ញុំនៅជាមួយលោកប្រធានសង្ឃចង់តែរាល់តែថ្ងៃដែរឃើញមានតំណាក់តំណងពីក្នុងស្រុកក្រើនណាជាពិសេសឧកញ៉ាឧត្តមសេនីយ៍ធំធំគេចង់បានសិទ្ធិសេរីភាពពិតប្រាកដចង់បានប្រទេសកម្ពុជាពិតប្រាកដដឹកនាំដោយប្រជាធិបតេយ្យពិតប្រាកដបើថាមិនចាំបាច់ដឹកនាំដោយលោកសំស៊ីនេះគឺកលអ្នកប្រជាធិបតេយ្យពិតប្រាកដសូមឲ្យបើកក្លៀនកុំឲ្យថាមាននឹងឲ្យចូលទាំងអស់អត់តែមួយអីទេអត់ទេអត់ចង់បានអញ្ចឹងគឺថាសូមដូចខ្ញុំគិតឃើញដែរក៏ដូចចំនួនសម្ដេចតាអញ្ចឹងដែរតែឥឡូវនេះយើងគិតថាឥឡូវនេះដំណាក់កាលនេះមានតែ2ភាគីមិន4ភាគីដូចមុននេះមាន2ភាគីគឺគណៈបសុជិតនិងគណៈមជ្ឈជនឥឡូវឡើងរៀបចំធ្វើទៅរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌ទៅពួកគាត់ឈ្នះអ្នកណាឈ្នះពួកគាត់នៅឈ្នះដដែលទេប៉ុន្តែមិនអាចឈ្នះ 100% គឺថានៅតែមានគណៈបច្ចន្ទាស់យ៉ាងណាក៏ដោយទៅតែឲ្យមានគណៈបច្ចន្ទាស់បើសិនគណៈបសុជិតឈ្នះហើយគាត់ជាពួកខាងគាត់គណៈបច្ចន្ទាស់បើសិនជាអត់បានឈ្នះដាច់គេយើងរួមរួមជាដូចនៅប្រទេសថៃដូចប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីទៅជាចាំថាយើងដើម្បីថាអាហ្នឹងបានប្រជាធិបតេយ្យពិតប្រាកដមានអំណាចឈ្នះ 100% ទេដូច 125 ក៏អីទាំង 125 ក៏អីអាហ្នឹងមិនហៅថាប្រជាធិបតេយ្យទេអាហ្នឹងជាថាផ្ដាច់ការពិតប្រាកដដែរដែលខ្ញុំមើលឃើញប៉ុន្តែខ្ញុំសង្ឃឹមខ្ញុំជឿជាក់ថាពេលឆាប់ឆាប់នឹងមានការជជែកគ្នាខ្ញុំយើងថាមានការជជែកគ្នាយើងថាសូមឲ្យគាត់ចិត្តក្លាហានឡើងហ៊ានទៅចិត្តពេលប្រកាសគាត់ឲ្យថាំងខ្លាចតែម្នាក់ហ្នឹងខ្លាចតែមិនសមស៊ីម្នាក់កុំខ្លាចសមស៊ីមនុស្សដូចគ្នាតាគាត់មានអមតៈណាគាត់ដូចគេទៅប៉ុន្តែធ្វើមិនក្លាយប៉ុនសមស៊ីក៏អត់មានគិតបុគ្គលអត់គិតគូសាទេអត់គិតកុំគិតបើនិយាយគ្នាមួយគាត់តែគិតរឿងជាតិជាធំហើយកុំគិតថាអ្នកណាធ្វើឲ្យបើឲ្យចូលទៅគឺឲ្យស្មារតីភាពគ្នាក្នុងនាមគណៈបកសង្គមជាតិក្នុងនាមគណៈបកជាជនទីជែកគ្នាយើងទីជែកគ្នាជាដូចនៅកិច្ចពង្រៀនទីកងប្រៃចឹងខ្ញុំនៅតែមើលឃើញចឹងដូចគ្នាខ្ញុំនៅមានសង្ឃឹមច្រើនថាសហការដូចនេះមានបញ្ហាសេដ្ឋកិច្ចខ្លាំងមែនតើចិនក៏មានបញ្ហារុស្ស៊ីពីដើមជាសូវៀតមិនហ្នឹងឥឡូវជារុស្ស៊ីនៅតែមានបញ្ហាចឹងតែអ្នកទាំងអស់គេត្រូវការលោកសេរីហើយយើងត្រូវការលោកសេរីចឹងប៉ុន្តែប្រទេសយើងជាប្រទេសឯករាជ្យអព្យាក្រឹតយើងត្រូវការខាងចិនក៏យើងត្រូវការខាងលោកសេរីក៏យើងត្រូវការខាងទាំងអស់យើងដើម្បីក្នុងប្រទេសដែលមានជាតិធិបតេយ្យប្រកបតែយើងត្រូវការទាំងអស់គ្នាមិត្តរួមទាំងអស់គ្នាក្នុងទូទាំងពិភពលោកត្រូវសហការទាំងអស់គ្នាប៉ុន្តែប្រទេសកម្ពុជាត្រូវការខ្ញុំជឿជាក់ថាប្រជាប្រដ្ឋខ្មែរត្រូវការជាតិធិបតេយ្យសេរីពិតប្រាកដបាទអរគុណបងថាវិនហើយបន្តសូមអញ្ជើញបងនុតរំដួលបងការពិតជាកិត្តិយសណាស់បានជួបបងនៅក្នុងកិច្ចផ្សាយបន្តផ្ទាល់ណាក្នុងថ្ងៃនេះបងដែលមានគំនិតគិតថាថ្ងៃណាមួយអាចនឹងទៅចូលរួមកសាងជាតិអីជាមួយលោកហ៊ុនសែនទេបងបាទជាបឋមសូមគោរពសង្ឃឹមគុំទេគុំគ្រប់ព្រះអង្គបាទសូមគោរពលោកធានសូមជម្រាបសួរលោកទាំងអស់ដែលបានជើញមកចូលរួមក្នុងកម្មវិធីពិសេសពេលនេះខ្ញុំលើសូមជំនួសនឹងមកដែរតបមកតែតបមកតបមកទល់បទោលមកខ្ញុំជម្រាបត្រង់ស្រុកទេខ្ញុំដែរអត់ដែរផ្លេចសំបីតែគេងយប់យោសពឃើញយោសពនៅតែស្រុកខ្មែរអត់មានដែរឃើញនៅស្រុកគេនេះទេហើយខ្ញុំ
្ញុំសូមជំរាបដល់ក្លីថាទេរបស់ខ្ញុំត្រកំណើតរបស់ខ្ញុំខ្ញុំចង់ទៅរស់នៅណាស់ចង់ពេកទៅពីវិដកក៏ឡើងកប៉ាល់ហោះហ្នឹងក៏ទៅដល់កលីម្ដងគេមិនឲ្យឡើងពីកលីទៅអត់គេមិនឲ្យឡើងពីអារ៉ាប់ទៅគឺថាយើងមានមជីទៅមជីខ្មៅមកបាទគេមិនឲ្យឡើងជាមួយអាដាមឡុងរីអីហ្នឹងតែកាពិតខ្ញុំចង់ទៅដល់ទៅកើតនៅលើទឹកដីខ្មែរកម្ពុជាខ្ញុំជាជនជាតិខ្មែរព្រោះនៅក្នុងប្រទេសរបស់ខ្ញុំបាទសុខសប្បាយមានការងារធ្វើមានណែដឹងល្មមសំរុំចង់ណាស់ចង់ទៅនៅនោះឯមូលហេតុដែលទៅមិនបានគឺមានការរាំងស្ទះការរាំងស្ទះហាមិនឲ្យយើងទៅមកហើយខ្ញុំចង់ជំរាបជូននៅក្លេប៉ុន្តែថាប្រទេសរបស់ខ្ញុំខ្ញុំចង់ទៅឲ្យខ្ញុំទៅស្អែកខ្ញុំទៅស្អែកប៉ុន្តែឲ្យខ្ញុំទៅតើតែឲ្យមេរបស់ខ្ញុំគាត់អញ្ជើញទៅដែរអនុញ្ញាតឲ្យលោកធៀមសំយ៉ាងទីទៅខ្ញុំនឹងទៅជាមួយគាត់ព្រោះដំណើរទៅជាមួយគាត់ថានៅតែបានអនុញ្ញាតឲ្យគាត់ទៅទេខ្ញុំមិនដឹងថាទៅអីបានប្រយោជន៍អីវាអត់មានចំណេញទៅដល់គេធ្វើទុកមួយទូបបណេញម្ល៉េះហ្នឹងអ្នកស្នេហាជាតិមួយចំនួនវាចោតតែស្នេហាអ្នកក្បត់ជាតិ3ចំនួនការពិតស្នេហាជាតិ3ចំនួនលោកខៀមសំស៊ីអ្នកស្នេហាជាតិ3ចំនួនទី1គឺលោកតាសំមានលោកតារបស់គាត់ទី2ស្នេហាកសំសរីពុករបស់គាត់ទី3ស្នេហាជាតិពីគាត់លោកខៀមសំស៊ីសួរថាមានបរិណាជាមេដឹកនាំទៅផ្នែកនិងចរិតដោយលោកខៀមសំស៊ីវាអត់មានអត់មានហើយខ្ញុំកំណត់ខ្ញុំគឺគ្រប់គ្រងអ្នកស្នេហាជាតិ3ចំនួនលោកថាសំញានអាដាមសំសេរីអាដាមសំញាសេរីគ្រូថាគាត់នឹងត្រឹមត្រូវហើយគឺចាប់3ចំនួនក្បត់ជាតិប៉ុន្តែខ្ញុំគិតថា3ចំនួនជាស្នេហាជាតិតបពូខ្ញុំទៅប៉ុន្តែទាល់តែមានការអនុញ្ញាតឲ្យលោកគៀងសំសេរីចូលទៅសុខផ្នែកបានពេញបានដែរចូលទៅរួមសហប្រតិបត្តិការជួយសម្រាប់តាមមិនថាកំចាត់ទៅកំតិចកំទីទៅចាត់ការនេះទៅរួមគ្នាណាគាត់មួយគ្នាហើយមានការរីកចម្រើនដោយប្រទេសគេបំបានដោយប្រទេសគេឲ្យបាន20-30%ហ្នឹងក៏វាពិសេសតែសពថ្ងៃនេះតបបីតែពេញស្ទៀវចាស់ស្ទៀវឲ្យមានសពគ្រប់ទាំងអស់តែប្រុសទាំងស្រីប្រក្រាបបានផងតែគឺមិនរួចខ្លន់រងឡាប់រងហើយដុតស្ទះដុតសបៃវិជាពលរដ្ឋរងហើយរឹបអូសយកដីគ្នាទៅរងហើយទៅមិនទៅរស់នៅយ៉ាងម៉េចនឹងខ្ញុំចង់ជម្រាបជូននៅខ្លីប៉ុណ្្នឹងបាទសូមអរជាបងសូមអរគុណណាស់បងនៅរំដួលបាទហើយបងរីគាបងរីគាចុងក្រោយមុននឹងបន្តទៅសំណួរទី2បាទបាទអានេះជាបឋមខ្ញុំកណ្ដាលខ្ញុំសូមថ្វាយបង្គំប្រធានានុធិរៈគ្រប់ព្រះអង្គហើយសូមគោរពដល់បងប្អូនជួមជាតិពីចម្ងាយនិងសូមគោរពដល់វាគ្មិនយើងទាំងអស់អរគុណបងប្អូនជានីផងដែរដែលជាអ្នកសម្របសម្រួលកម្មវិធីសំណួរសួរថាតើមិនក៏យើងថ្ងៃនេះនាំគ្នាផុសផលមកកាន់គេហៅទំព័រលោកប្រធានស្ដីទីសំរងស៊ីច្រើនម្ល៉េះវាគ្មានយើងដែលខុសសពមួយដងសូមជម្រាបថាដោយសារតែព្រឹត្តិការនយោបាយបច្ចុប្បន្នឃើញមានការចោះចូលពីថាដឹកនាំគណៈបកសង្គ្រោះជាតិមួយចំនួនហើយធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍ក្នុងការតស៊ូរបស់យើងជាពិសេសដែលនៅក្នុងក្រុមគណៈបកសង្គ្រោះជាតិក៏ដូចជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទាំងក្រៅប្រទេសនិងក្នុងប្រទេសដូច្នេះយើងចង់បង្កើតឲ្យមានវេទិកានេះឡើងដើម្បីមកបញ្ជាក់អំពីជំហរ
របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលនៅសេសសល់ទាំងប្រមាណនោះសួរថាតើចំពោះរបស់គាត់គិតយ៉ាងណាដែរតេទៅចូលរួមចង់ទៅចូលរួមបំផ្លាញជាតិជាមួយដេជោតកូលហ៊ុនឬក៏នៅជាមួយអ្នកប្រជាធិបតេយ្យដែលមានអៃដាមសំរងស៊ីជាតំណាងជាអ្នកដឹកនាំបច្ចុប្បន្នដូច្នេះសូមបងប្អូនធ្វើការប្រៀបធៀបលើចំណុចទាំងនេះវាអត់ឯពិបាកប្រៀបធៀបហើយក៏មិនពិបាកគិតពិចារណាដែរវាតកតងនឹងចំណុចតែពីរទេកុម្មុយនីសឬក៏សេរីឬក៏ប្រជាធិបតេយ្យឬក៏ពួកបដិការហ្នឹងវាស្រួលគិតទេហើយយើងឃើញវាគ្មានយើងមួយចំនួនបានរាយរាប់មកហើយពីដើមទីចំពោះលោកសំរងស៊ីច្បាស់ហើយខ្ញុំសូមបញ្ជាក់ថាមិនមែនជាអ្នកកាប់មុខស្លាប់រស់ស្លាប់រស់អាចស្លាប់រស់ជាមួយប៉ុន្តែមិនមែនជាអ្នកកាប់មុខឬបកគលនិយមសំរងស៊ីទេគឺខ្ញុំជាអ្នកជាតិនិយមប្រកាសវិជាណាពីព្រោះខ្ញុំមនៅទឹកដីថារដ្ឋអាមេរិកនេះគឺ40ឆ្នាំហើយហើយខ្ញុំមិនមែនត្រឹមតែមនៅទឹកដីថារដ្ឋអាមេរិកនេះ40ឆ្នាំទេខ្ញុំយកទាំងដីខ្មែរមកដាក់នៅអាសនៈរបស់ខ្ញុំនៅលើផ្ទះនេះជាប្រចាំថ្វាយបង្គំពេលណាដែលមានបុណ្យចូលឆ្នាំបុណ្យភ្ជុំបិណ្ឌខ្ញុំចង់ទៅនៅស្រុកខ្មែរណាប៉ុន្តែទៅមិនកើតក៏តែមកឃើញដីនៅនឹងជាតំណាងនិមិត្តរូបហើយជាតំណាងនៃការស្រឡាញ់ជាតិស្រឡាញ់មាតុភូមិដែលយើងទាំងអស់គ្នាកំពុងតែព្រួយបារម្ភរឿងការបាត់បង់ជាតិសាសន៍រឿងការបាត់បង់ប្រទេសជាតិយើងដែលគេថាគេឯករាជ្យសពថ្ងៃនេះរបបដេជោផ្ដាច់ការតកូលហ៊ុនក្បត់ជាតិនឹងគឺបានចោតបានធ្វើអំពើយ៉ាងក៏ក្លឿនដដែលម្ដងហើយម្ដងទៀត40ឆ្នាំមកអត់ទាន់គ្រប់ឯនៅបន្តកូននេះចង់បន្តចៅដល់ទៅចៅថែមទៀតគេថាគេឯករាជ្យប៉ុន្តែឯករាជ្យឯណាបើលំអៀងទៅលើតែយួនហើយនឹងចិនណានេះយើងយកច្បាស់អើយទាំងអស់គ្នាកុំបដិសេធហើយកុំថាពួកយើងជ្រុលនិយមមិនមែនជ្រុលនិយមឯអ្នកដែលជ្រុលនិយមមែនតើនេះគឺអ្នកសម្លាប់មានខ្លួនឯងដាក់ទៅមរិសការយើងប្រមាណអ្នកនៅក្នុងស្រុកខ្មែរនឹងមិនត្រឹមតែដាក់នៅក្នុងស្រុកខ្មែរមិនអស់ចេះទេតាមមកប្តឹងអ្នកទោសមរិសការអ្នកទោសមរិសការឬក៏ជនភៀសខ្លួនយើងដាក់នៅក្នុងស្រុកថៃថែមទៅទៀតហើយមិនត្រឹមតែនៅក្នុងប្រទេសទី2ស្រុកថៃអីនឹងទេថែមមកគម្រាមនៅឯបរទេសនេះថែមទៅទៀតមានអាមេរិកមានបារាំងមានអីជាដើមនេះដូចជាអំពើលាមករបស់ពួកបដិការនេះតាមសម្ដីគម្រាមគំហែងរបស់យ៉ាងទាំងអស់ប៉ុន្តែយើងជាអ្នកដឹកនាំគណៈបកសង្គ្រោះជាតិរួមទាំងខ្ញុំផងដែរសៀនភីអាមេរិកាក្តីជាងកាលទៅខាងនេះខាងនោះពាក់មួកពី3ក្តីប៉ុន្តែបំណងទាំងអស់ហ្នឹងមិនមែនដើម្បីខ្លួនខ្ញុំប្រការណាខ្ញុំបាទទេគឺដើម្បីជាតិដើម្បីសហការគ្នាជាមួយលោកប្រធានសំណងស៊ីដែលជាសហការីយើងទាំងអស់គ្នានៅវាគ្មានដែលឡើងវាគ្មានថ្ងៃនេះចង់បញ្ជាក់ថាយើងចង់ឃើញការផ្លាស់ប្ដូរគោលបំណងរបស់យើងគឺប្ដូរពួកផ្នែកការផ្ដូររបបដែលជិះជន់សង្កត់សង្កេនរាមិនគិតប្រយោជន៍ជាតិជាធំយើងនិយាយលឺទាំងអស់គ្នាដដែលហើយបើយើងទៅចូលរួមជាមួយសមរងជាមួយហ៊ុនសែនជាមួយដេជោស្មើនឹងយើងបោះបង់គោលបំណងយើងចោលយើងទៅចូលរួមជាមួយឃាតករយើងទៅចូលក្នុងក្បត់ជាតិជាមួយនេះជាបងប្អូនយល់ច្បាស់ណាស់ហើយយើងជាអ្នកដឹកនាំចំណុចចុងក្រោយគឺយើងចង់ឲ្យមានក្តីសង្ឃឹមជីវរដ្ឋទាំងអស់គឺគាត់ជាអ្នកម្ចាស់ឆ្នោតជាម្ចាស់ប្រទេសជាម្ចាស់អំណាចគាត់មើលថាតើអ្នកណាដែលមានគួរជាទីគោរពជាទីរួមនយោបាយប្រយុទ្ធជាមួយប្រយុទ្ធនេះគឺចង់និយាយថាប្រយុទ្ធគំនិតប្រយុទ្ធនឹងបញ្ញាដែលគាត់អាចចំណាយពេលទៅជាមួយបានហ្នឹងគឺមានតែគណៈបកសង្គ្រោះជាតិមានតែអៃដាមសំរងស៊ីគឺនឹងយើងទាំងអស់គ្នានេះមិនមែនតែនេះទេព្រោះសំរងស៊ីគាត់ចង់ឲ្យស្រឡាញ់គាត់ទេគាត់ចង់ឲ្យយកប្រយោជន៍ជាតិធំយកប្រយោជន៍ជាតិដាក់លើក្បាលដូច្នេះយើងទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋការតស៊ូរបស់យើងមិនមែនថាមិនចោះចូលយើងត្រូវខំប្រឹងថែមទៀតបន្ថែមទៅលើការមិនចោះចូលយើងត្រូវខំប្រឹងតស៊ូបាទ
សេរីភាពវិជាធិបតេយ្យមិនអាចគេដាក់យាយលើជើងពានយកមកឲ្យយើងទេអានឹងយើងលឺទាំងអស់គ្នារាប់ឆ្នាំហើយយើងត្រូវតែខំប្រឹងគ្រប់បែបយ៉ាងទាំងអស់លះបង់ចិត្តលះបង់គណិតបញ្ញាលះបង់ថាវិការលះបង់ពេលវេលាអាចលះបង់ដល់ជីវិតដើម្បីជាតិយើងពីព្រោះពេលនេះជាតិយើងត្រូវការម្ដាយយើងកម្ពុជាប្រទេសយើងត្រូវការយើងឲ្យជួយដូច្នេះយើងអត់ទៅជួយសម្លាប់ទេយើងទៅជួយសង្គ្រោះឲ្យទាន់ពេលវេលាបាទសូមអរគុណអរគុណណាបរិជាងាកមកបងអនុប្រធានបងអនុប្រធានដូចជាដាច់ទៅខ្ញុំជាការបន្តខ្ញុំធ្លាប់ឮច្រើនអំពីការតស៊ូបងប្អូនយើងជាច្រើនអ្នកគួសមគាត់និយាយថាយូរពេលវេលានឹងយូរមែនតែនចឹងហើយបានជាគាត់ដូចថាគ្មានសង្ឃឹមណាគាត់ធ្វើការផ្លាស់ប្ដូរទៅធ្វើនេះទៅធ្វើនោះបាញ់ឈប់នៅការតស៊ូពីព្រោះរយៈពេលនៃការតស៊ូនឹងវាយូរពេកខ្ញុំសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំចូលរួមនៅជាមួយលោកប្រធានសមអាស៊ីនៅចុងឆ្នាំ1998ដើមឆ្នាំ99ពេលដែលខ្ញុំចូលមកនឹងឃើញថ្នាក់ដឹកនាំច្រើនណាស់នៅមុនខ្ញុំមិនដឹងនៅតាំងពីកាលទេតែខ្ញុំគាត់តែចង់ផ្ដោតជាសំណួរមួយឯងថាតើចាប់តាំងពីចូលរួមជាមួយតស៊ូនយោបាយជាមួយលោកប្រធានសំរងស៊ីតើថ្នាក់ដឹកនាំទាំងអស់ដែលមានអារម្មណ៍ថាយូរណាស់ធុញថប់ណាស់គួរតែដល់ពេលវេលាឈប់សម្រាកហើយដែលមានអារម្មណ៍អញ្ចឹងទេបងនុប្រធានខ្ញុំចាប់ពីបងនុប្រធានទៅពួកខ្ញុំចូលទៅគាត់កាលនោះគាត់ជាអគ្គបណ្ឌិតហ្នឹងឯងដែលមានអារម្មណ៍ថាយូរណាស់នឿយហត់ណាស់ធុញថប់ណាស់ដែលមានអារម្មណ៍អញ្ចឹងតាំងពីចូលរួមជាមួយលោកប្រធានសំរងស៊ីមកអញ្ជើញបងនុប្រធានអរគុណបងប្អូនចានេះតាមពិតអ្នកណាក៏ដោយគឺឲ្យក្នុងសង្គមមួយមានអំពើអយុត្តិធម៌សង្គមមួយដែលអត់មានសេរីភាពមនុស្សដែលត្រូវការយុត្តិធម៌និងត្រូវការសេរីភាពណាតែងតែងើបឡើងតែងតែប្រួយប្រាយគំនិតដើម្បីទាមទារដើម្បីតវ៉ាសម្រាប់លោកខ្ញុំចូលរួមក្នុងនយោបាយប្រទេសកម្ពុជានឹងមិនមែនខ្ញុំទើបទៅចូលរួមជាមួយនឹងលោកប្រធានសំស៊ីទេតាមពីខ្ញុំនៅរៀនពរខ្ញុំស្អប់ខ្ពើមអ្វីដែលអយុត្តិធម៌នៅក្នុងសាលាការបំបិតសិទ្ធិសេរីភាពនេះគឺខ្ញុំតែងតែរួមជាមួយមិត្តរួមថ្នាក់រួមអីនោះដើម្បីតវ៉ាដើម្បីធ្វើម៉េចឲ្យវាមានយុត្តិធម៌ពរយុត្តិធម៌សំខាន់ណាស់សម្រាប់មនុស្សម្នាក់ៗរស់នៅក្នុងសង្គមបើក្នុងសង្គមកាលណាវាអត់មានយុត្តិធម៌គឺយើងពិបាកយើងអាចរស់នៅបានទេតែទៅមកសេរីភាពអញ្ចឹងខ្ញុំបានតែងតែចូលរួមតែងតែប្រៀបដាក់គំនិតនឹងរហូតដល់ពេលក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាទខ្ញុំចូលរួមជាមួយនឹងគណៈបកហ្វីលីពីនហើយយើងក៏បានចូលរួមជួយធ្វើម៉េចពេលនោះមានការរៀបចំការបោះឆ្នោតអន្តរជាតិគឺយើងបានចូលរួមមួយហ្វីលីពីនហើយហ្វីលីពីនបានឈ្នះឆ្នោតជាឆ្នោតហ្វីលីពីនបានដឹកនាំប្រទេសពេលនោះឯងដែលជាយើងសង្ឃឹមថាប្រទេសកម្ពុជានឹងទទួលបាននូវអ្វីថ្មីសម្រាប់ប្រជារាស្ត្រសម្រាប់ទីទាំងមូលប៉ុន្តែផ្ទៃឆ្លាស់គឺវាត្រូវតែបដូរទៅវិញដោយសារមេដឹកនាំហ្វុនប៉ិចជាពិសេសសម្តេចចំព្រះនឹងក្រោយពីបានកាន់អំណាចកាត់អំណែងទៅមន្ត្រីជាច្រើននឹងក៏ឆ្លុះជាមួយតាក់ម៉ាស៊ីនឆ្លុះជាមួយនឹងផលប្រយោជន៍លៀបការៈទៅក៏បដូរចំហដើមរបស់ខ្លួនទៅអញ្ចឹងពេលនោះឯងដែលលោកសំរងស៊ីចេញមកជំទាស់លោកសំរងស៊ីចាត់នៅរក្សានៅឧត្តមគតិដើមមនសិការដើមរបស់គណៈបកហ្វុនប៉ិចគាត់ជំទាស់ទៅគាត់ក៏ខ្លាចដូចជាអ្នករងគ្រោះនៃការជំទាស់នឹងចឹងបាទពួកយើងខ្ញុំនឹងក៏មើលឃើញថាច្បាស់ថាលោកសំស៊ីគឺជា
អិសរាជនយោបាយដែលប្រកាន់នៅគោលការណ៍យុត្តិធម៌គោលការណ៍សេរីភាពហើយដែលចង់លើកស្ទួយសេរីភាពនយោបាយនៅប្រទេសកម្ពុជាអញ្ចឹងកាត់រកគ្រប់ពួកយើងក៏ចូលរួមជាមួយគាត់ដែរហើយពួកខ្ញុំច្បាស់លាស់ណាបើយើងដឹងច្បាស់ថាការតស៊ូប្រឆាំងជាមួយអំណាចរដ្ឋាភិបាលដើម្បីស្ដារប្រទេសជាតិមិនមែនជារឿងការងាយហើយការងាយទេគឺតែឆ្លងកាត់ការលំបាកដោយបច្ចុប្បន្ននេះយើងដឹងហើយអំណាចរដ្ឋាភិបាលនៅប្រទេសកម្ពុជាវាមានចាក់ឫសជ្រៅជ្រៅអញ្ចឹងយើងមិនមែនអាចយកកបិតឬយកបថៃទៅកាត់ដឹកដាច់ព្រៀបបានទេវាត្រូវការពេលវេលាវាត្រូវការការរៀបចំវាត្រូវការការជំរុញពីរបៀបផ្សេងៗត្រូវមានយុទ្ធវិធីយុទ្ធសាស្ត្រផ្សេងក្នុងការតស៊ូអញ្ចឹងយើងដើម្បីប្រទេសជាតិគោលដៅនៃការតស៊ូរបស់យើងដើម្បីប្រទេសជាតិដើម្បីយុទ្ធសាស្ត្រសង្គមណាគឺទោះបីស្ថិតក្នុងកលសៈដ៏លំបាកយ៉ាងណាក៏ដោយក៏យើងមិនអាចទៅបោះបង់ចោលដែរអានេះយើងត្រូវតែបន្តបេសកកម្មនឹងបេសកកម្មនឹងជាបេសកកម្មដើម្បីជាតិដើម្បីជាតិដើម្បីប្រជាពលរដ្ឋមិនមែនបេសកកម្មដើម្បីលៀបសការៈមិនមែនបេសកកម្មដើម្បីបន្សខ្លួនឯងទេអ្នកនយោបាយណាដែលតស៊ូក្នុងបេសកកម្មដើម្បីលៀបសការៈនិងដើម្បីផលប្រយោជន៍អ្នកនឹងគឺมันអាចទៅមុខរួចទេគឺដល់ពេលមួយកាលណាការតស៊ូចំណាយពេលវេលាយូរខ្លួនឯងអត់បានផលប្រយោជន៍អត់បានលៀបសការៈអ្នកនឹងត្រូវដូរហើយដូរខ្លួនដៃហើយបាទអញ្ចឹងបាទសូមឲ្យបងប្អូនជំនុំជាតិកុំផ្ដោតអារម្មណ៍ជាមួយនឹងនយោបាយខ្លះដែលពីដើមយើងឮគាត់និយាយថាគាត់ស្រឡាញ់ជាតិស្រឡាញ់ប្រជារាស្ត្រប៉ុន្តែក្រោយមកគាត់បដូរអានឹងយើងត្រូវដឹងអ្នកនឹងមិនមែនជាអ្នកតស៊ូដើម្បីជាតិនិងមាតុភូមិទេគឺតស៊ូដើម្បីមុខមាត់ដើម្បីចិត្តការៈទេប៉ុន្តែអ្នកដែលតស៊ូដើម្បីជាតិគឺមានច្រើនណាស់មានច្រើនគឺគេនៅជាមួយនឹងអ្នកស្នាជាតិដូចយើងឃើញដែរដូចលោកប្រធានសំរងស៊ីគោលដៅរបស់គាត់គោលដៅរបស់គាត់ពេលកម្មគាត់គឺដើម្បីជាតិនិងប្រជាប្រដ្ឋខ្មែរសេចក្តីសុខប្រជាប្រដ្ឋខ្មែរហើយដើម្បីជាតិសាសន៍យើងគង់វង្សអញ្ចឹងពួកយើងខ្ញុំគឺនៅក្នុងគោលដៅនឹងដូចគ្នាបើយើងស្រឡាញ់អំណាចស្រឡាញ់បុណ្យស័ក្តិយើងមិនមកវេទនាទេងាយទេពួកយើងខ្ញុំក៏និយាយខ្ញុំចង់ផ្ដាំទៅពួកអចារ្យចែមគណៈបកប្រជាជនខ្លះដែលតែងតែចូលមកវាយប្រហារវាយប្រហារតកលទូសំរងស៊ីតកលទូពួកយើងណាខ្ញុំក៏ប្រាប់គ្នាទៅបើសិនតែពួកយើងចង់បានប្រយោជន៍ចង់បានទុននទីនេះយើងទៅធ្វើមេរបស់អ្នកឯងយើងធ្វើមេរបស់អ្នកឯងណានឹងមិនមែនធម្មតាទេដូចលោកប្រធានសំរងស៊ីបើគាត់ទៅចូលរួមក្បត់ជាតិជាមួយហ៊ុនសែនហ្នឹងណាហ៊ុនសែនឲ្យធ្វើបន្ទាប់ពីគាត់កុំទៅធ្វើស្មើនឹងលើសគាត់ចាំឲ្យធ្វើបន្ទាប់ពីគាត់ហើយលើពួកអស់លោកទៀតហើយពួកយើងនេះដូចជាដែរប៉ុន្តែយើងអត់គិតចឹងទេយើងចង់ឲ្យប្រជាខ្មែររស់នៅស្គាល់តែអ្វីថាយុទ្ធធម៌ពិតប្រាកដសេរីភាពពិតប្រាកដហើយទទួលស្គាល់នូវអត្តម្លៃជីវិតពិតប្រាកដមិនមែនតម្លៃជីវិតអែបអបលុនទួលួនក្រាបទេណាអានឹងខ្ញុំសូមប្រាប់ផ្ញើទៅអញ្ចឹងសូមបងប្អូនអ្នកដែលស្រឡាញ់ជាតិស្នាជាតិនឹងកុំអស់សង្ឃឹមហើយយើងនិយាយនេះគឺយើងនិយាយក្នុងនាមប្រជាប្រដ្ឋខ្មែរដែលកាត់នៃរសារភាពស្ងៀមស្ងាត់នៅក្នុងប្រទេសបងប្រជាប្រដ្ឋខ្មែរដែលស្ងៀមស្ងាត់មិនមាត់មិនកអ្វីទាំងអស់ណាគឺសត្វអ្នកដែលស្រឡាញ់ជាតិអ្នកដែលមានការចង់ការផ្លាស់ប្ដូររកចាំតែឱកាសទេឯពួកអ្នកដែលមាត់កខ្លះខ្លះដែលកាន់ជើងគ្រប់ត្រួតពួកនឹងក៏ចិត្តក៏មិនតែដែរប៉ុន្តែខ្លះដើម្បីប្រយោជន៍ផ្ទះខ្លួនតិចតួចទេចេះតែឲ្យអើទៅជាមួយគេទេប៉ុន្តែអ្នកដែលស្ងៀមស្ងាត់ច្រើនណាស់អ្នកដែលស្ងៀមស្ងាត់គឺថាយើងត្រូវតែយល់ពួកយើងខ្ញុំយល់ហើយកុំឲ្យអស់សង្ឃឹមបងប្អូនការផ្លាស់ប្ដូរវាត្រូវតែមាននៅក្នុងរបបប្រជាការវាមិនគ្មានរបបប្រជាការណាមួយអមតៈទេរបបប្រជាការវានឹងដួលព្រោះអំពើទុច្ចរិតវាមិនអាចរក្សាបានយូរទេអំពើទុច្ចរិតតែស្លាប់នៅក្នុងពេលណាមួយជាក់ជាមិនខានយើងក៏បោះបង់គឺយើងនឹងឈ្នះយុត្តិធម៌នឹងឈ្នះអយុត្តិធម៌អំពើល្អនឹងឈ្នះអំពើអាក្រក់បាទ
បងលោកទៀតដែលមានអារម្មណ៍ថាទេយូរណាស់នឿយហត់ណាស់អត់បានសង្ឃឹមទេដែលមានអារម្មណ៍បែបហ្នឹងយើងយល់ខ្ញុំមិនដែលមានអារម្មណ៍ថាហត់នឿយអីទេព្រោះយើងដឹងថាពាក្យតស៊ូពាក្យតស៊ូមួយម៉ាត់ណាស់យើងត្រូវយល់វាអត់ស្រួលទេបើគេថាស្រួលគេថាតស៊ូទេវាទីលំបាកណាតស៊ូលំបាកប៉ុន្តែការតស៊ូយើងបច្ចុប្បន្នវាមានលក្ខណៈអំណោយផលជាងពីសម័យអ្នកស្នាជាតិមុនដែលតស៊ូដើរកាត់ព្រៃកាត់កំភ្លើងអីលំបាកអត់មានអីហូបប៉ុន្តែការតស៊ូរបស់យើងយើងមានបាយញ៉ាំយើងមានសេរីភាពក្នុងការប្រយុទ្ធយើងអត់បាក់ទៅហត់នឿយដោយអ្នកស្នាជាតិមុនដែលតស៊ូរំដោះជាតិពីបរទេសរំដោះជាតិពីជនបាជាទេអញ្ចឹងវាអត់មានអីត្រូវធឹងត្រន់ទេយើងត្រូវតែបន្តហើយសូមឲ្យបងប្អូនមួយចំនួនអ្នកបងប្អូនមួយចំនួនកាត់និយាយថាអូមិនជាហ៊ុនសែនទេហ៊ុនសែនគេខ្លាំងណាស់គេមានលុយគេមានអំណាចមានអីអញ្ចឹងហើយយើងទី3អ្នកមិនអាចត្រោផែនដីបានទេខុសហើយបងប្អូនយើងម្នាក់ឲ្យតែយើងមានការតាំងចិត្តមានការប្រិយប្រាមគឺយើងទទួលបានផលឥឡូវយើងសម័យមើលមិនអ្នកដែលធ្វើឲ្យកបលហោះពេលដែលគាត់ម្នាក់គាត់កាត់ដូចប្រើឲ្យមានបោះក្លាសសើចថាមិនដាក់ណាដែកហោះបានឲ្យបានទេប៉ុន្តែឥឡូវនេះគឺមនុស្សរាប់សិបលានអ្នកជិះលបហោះហ្នឹងហើយយើងមើលអ្នកដែលផលិតអ្វីមួយអ្នកប្រាជ្ញអ្នកប្រាជ្ញមួយដែលគាត់ព្យាយាមដែលគាត់ព្យាយាមធ្វើតាមគំនិតរបស់គាត់ដែលអ្នកអតីតទៀតពេលខ្លះគឺមិនជឿហើយថាมันអាចទៅរួចប៉ុន្តែទៅរួចទៅអស់អញ្ចឹងយ៉ាងណាមិញការតស៊ូដើម្បីសង្គ្រោះជាតិពីជនអាចារហ្នឹងណាគឺយើងត្រូវមានជំនឿយើងមានជំនឿរបស់គ្នាអ្នកសាជាតិទាំងអស់គ្នាជារួមគ្នាតិចតិចទៅគឺយើងទៅទទួលបានជោគជ័យហើយយើងនៅបានលទ្ធផលហើយកុំថាអូទៅមិនរួចទេអាហ្នឹងពួកអ្នកឱកាសនិយមតើពួកអ្នកដែលនិយាយរួមទៅពួកមនុស្សដែលអាត្មានិយមប៉ុន្តែមនុស្សអ្នកជាតិនិយមអ្នកស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌ណាគឺគេមិនគិតអញ្ចឹងទេគេមានជំនឿថាអ្វីៗនឹងប្រែប្រួលអ្វីៗនឹងមានការផ្លាស់ប្ដូរមានតែសេចក្ដីស្លាប់ទេដែលវាអត់ប្រែប្រួលនឹងអានឹងគឺថាសូមឲ្យច្បាស់អញ្ចឹងឥឡូវខ្ញុំវិលមកចំណុចវិជ្ជមានមួយសម្រាប់លោកសំរងស៊ីខ្ញុំចង់ទាញអារម្មណ៍បងប្អូនទាំងអស់គ្នាហេតុអ្វីបានមនុស្សទាំងឡាយគេកាលណាគេជួបសំរងស៊ីហើយគេតែងតែគោរពស្រឡាញ់និងឲ្យតម្លៃរបស់គាត់មានមនុស្សខ្លះជួបមិនឲ្យតម្លៃសំរងស៊ីអ្នកខ្លះគឺគាត់ចង់បានឲ្យសំរងស៊ីនឹងយកចិត្តយកថ្លើមហើយមនុស្សនឹងគឺកាលណាជួបសំរងស៊ីគឺមិនយកចិត្តសំរងស៊ីទេព្រោះសំរងស៊ីជួបម្ដងហើយឃើញសំរងស៊ីមិនបាត់ហើយរកខ្ញុំចង់បញ្ជាក់ជូនថាសំរងស៊ីមានលក្ខណៈសម្បត្តិមួយទៀតយើងកុំនិយាយអំពីឧត្តមគតិនៃមនុស្សការជាតិរបស់គាត់គឺគាត់មានពេញលេញបរិបូរហើយគាត់យើងឃើញទេគាត់លះបង់អ្វីៗទាំងអស់គឺដើម្បីជាតិនិងប្រជាប្រដ្ឋខ្មែរប៉ុន្តែមានចំណុចសំខាន់មួយទៀតដែលបងប្អូនពេលជួបតើសំរងស៊ីដែលមនុស្សជួបចិត្តនិយាយដើមនិយាយរឿងអ្នកណាទេអត់មានមកណាគឺកម្រណាស់បើបងប្អូនជួបហ៊ុនសែនហ្នឹងហ៊ុនសែនជួបចិត្តនិយាយរឿងអត់ប្រយោជន៍រឿងអត់ប្រយោជន៍រឿងតើខ្លួនរបស់អ្នកនេះរបស់អ្នកនោះជួបចិត្តនិយាយដើមគេជួបចិត្តចង់ដឹងរឿងឯកជនរបស់គេប្តីប្រពន្ធគេកូនចៅគេហើយពមេនឹងនាំយកខុសក្បាលតែគិតអញ្ចឹងតើគិតជាតិបានទេឥឡូវសំរងស៊ីបងប្អូនទាំងអស់ដែលធ្លាប់ជួបសំរងស៊ីដែលបានផ្សេងជួយមិនសំស៊ីតាសំស៊ីដែលនិយាយថាពីណាទេហើយសំស៊ីដែលនិយាយឬផ្ទល់ខ្លួនអ្នកណាទេប៉ះទល់សោះយ៉ាងហើយបានពេលមួយហ៊ុនសែនគាត់ព្យាយាមថាសំស៊ីគាត់ចោតសំស៊ីនឹងនិយាយពីរឿងហ៊ុនម៉ាណែតថាហ៊ុនម៉ាណែតកូនលេខដឹកធរគាត់ទៅជឿពួកអាចអាចែមនឹងចេះតែនិយាយតាមប៉ិសំស៊ីមិនដែលនិយាយពីណាទេអ្នកណាចង់មានសហាយស្មន់អីជាមួយពីណា
កុំកាប់ណែខ្វល់ដែរកុំតែធ្វើអាសហាយស្មន់នឹងធ្វើឲ្យជីវិតគេស្លាប់ធ្វើឲ្យរងគ្រោះមានអំពើហិង្សានឹងសំស៊ីខ្លោចទូយ៉ាងឧទាហរណ៍ថាបើមានកូនចៅណាម្នាក់មានប្រពន្ធចុងហើយឆ្លោះទាស់តែងវាយតបគ្នាឬដល់សំស៊ីសំស៊ីអត់សប្បាយចិត្តប៉ុន្តែបើកូនចៅណាមានប្រពន្ធចុងប្រពន្ធដើមនឹងគឺគេចេះនៅជាមួយគ្នាល្អសំស៊ីអត់មានទៅបញ្ហាទេចោះជប៉ុននេះអតីតទៀតដូចជាដែរនេះខ្ញុំសូមជម្រាបជូននេះចរិតពិសេសនេះចរិតពិសេសរបស់លោកសំរងស៊ីឲ្យយើងបងប្អូនដឹងមេដឹកនាំនយោបាយមេដឹកនាំប្រទេសណាបើយើងមានមនុស្សបែបហ្នឹងណាដែលគាត់មិនកបិកកបុកជាមួយនឹងអារឿងប្រយោជន៍ផ្ទាល់ខ្លួននេះណាគឺជាតិយើងនឹងចម្រើនណាយើងផ្ទុយពីលោកហ៊ុនសែនសួរទៅណាជប់លោកហ៊ុនសែនលោកហ៊ុនសែនចង់ដឹងណាអារឿងគេអញ្ចេះចង់ណាមានស្រីណាមានស្អីស្អីនឹងគឺអត់ខ្វល់ពីរឿងជាតិធំធំទេនឹងខ្ញុំសូមជៀបជួនចំណុចមួយទៀតចំណុចពិសេសរបស់សំរងស៊ីនោះបងប្អូនពេលដែលសំស៊ីទៅដល់ផ្ទះអ្នកណាម្នាក់បើអ្នកនឹងចង់បង្ហាញទ្រព្យសម្បត្តិនោះសំស៊ីមិនដែលរំភើបទេមិនដែលរំភើបហើយមិនដែលចង់បានមិនដែលចង់បានរបស់គេទេមិនដែលហ៊ុនសែនទេបើគេបង្ហាញថានេះនាឡិកានេះសម្ដេចអីដូចល្អអីចឹងត្រូវការនឹងអូខ្សែក្រវ៉ាត់នឹងខ្សែក្រវ៉ាត់នេះអាថ្លៃល្អចង់បានអានឹងយើងអ្នកដឹកនាំបែបនឹងណាគឺมันអាចនាំជាតិឲ្យទៅរីកចម្រើនបានទេនាំទៀតផលប្រយោជន៍សម្រាប់ពីគ្រួសារកូនចៅរបស់ខ្លួនតែប៉ុណ្ណឹងអានេះខ្ញុំចង់ជៀបជួននៃលក្ខណៈពិសេសរបស់អ្នកនយោបាយជាពិសេសរបស់លោកសំរងស៊ីបាទអរគុណណាស់បងលោកធានការពិតទៅពេលវេលាយើងបានដល់ទីបញ្ចប់នៃការផ្សាយប៉ុន្តែខ្ញុំសូមប្រាក់ដឹកនាំទាំងអស់ជួយបន្ថែមបន្តិចទេនៅគេហៅថាសំណួរចុងក្រោយហ្នឹងពីព្រោះការតស៊ូទាំងការចូលរួមសកម្មភាពនយោបាយជាមួយលោកប្រធានសមរងស៊ីនឹងម្នាក់មិនតិចជាង20ឆ្នាំទេហើយអញ្ចឹងគាត់ថាអាចបញ្ជាក់បានទេដែលមានអារម្មណ៍ថាយូរណាធុញថប់ណាស់នឿយណាស់ណាស់ដែលមានអារម្មណ៍អញ្ចឹងណាបងដាន់រោបាទអរគុណចានីរឿងពាក្យធុញថប់នឿយណាយហ្នឹងបើយើងទៅធ្វើការងារបានយើងនិយាយថាវានឿយហត់ធ្វើការ20ឆ្នាំហើយរមចូលរីថាយហើយមកអីហើយតែការតស៊ូនយោបាយអត់មានពាក្យថានឿយហត់ពាក្យយូរអង្វែងយូរលងទេពីព្រោះការធ្វើនយោបាយវាអាចឆ្លងពីមួយចំនួនទៅមួយចំនួនมันអាចរងចាំភ្លាមទៅដល់ដូចយើងដាំដើមឈើមួយឆ្នាំពីរឆ្នាំទៅបេះផ្លែឈើបានទេនយោបាយវាមានការផ្លាស់ប្ដូរទៅតាមរបបនយោបាយទៅតាមកលៈទេសៈអញ្ចឹងការរងចាំបាទយើងគិតតែម្នាក់រងចាំថាយូរណាស់ហ្នឹងច្រើនតែពួកឱកាសនិយមដោយមកងៀងលើកឡើងអញ្ចឹងគឺថាពួកឱកាសនិយមគេចង់ធ្វើភ្លាមដាក់ភ្លាមបានផលភ្លាមតែបើយើងជាអ្នកស្នាជាតិទៅប្រកាសយើងមិនអាចគិតរំពឹងនឹងបានផលនឹងមកវិញទេយើងឃើញជាក់ស្ដែងអ្នកតស៊ូបបិយបរោះយើងពីដើមមានដែរអ្នកណាដែលទទួលបានផលពីការតស៊ូហ្នឹងទេយើងឃើញសូម្បីតែពួកតែមេដឹកនាំខ្មែរក្រហមដូចជាទូសមុទ្រអីដូចជាអីហ្នឹងសឹងងក់មិញសឹងអីដែលមេហ៊ុនសែនហ្នឹងដែលបានទទួលបានផលហ្នឹងស្លាប់ទៅអស់អ្នកទទួលបានផលហ៊ុនសែនកូនតាហ៊ានហ្នឹងអពតហ្នឹងហើយដោយសារគាត់ប្រើល្បិចកលទេបានគាត់បានផលបើគាត់អត់មានល្បិចកលគាត់មិនបានផលប៉ុន្តែចង់និយាយថាការតស៊ូក្នុងនាមយើងជាមេដឹកនាំមេដូចផ្ដើមកំណត់ក្នុងការតស៊ូអត់មានពេលគិតអំពីផលប្រយោជន៍បានមកខ្លួនយើងទេយើងគិតផលប្រយោជន៍បានទៅលើប្រទេសជាតិបានទៅលើកូនចៅជំនាន់ក្រោយបាទអរគុណអរគុណបងរស់បងសរ៉ាត់បងម៉ាន់សរ៉ាត់បាទសូមអរគុណបាទខ្ញុំតកតងជាមួយនឹងសំណួរហ្នឹងខ្ញុំគិតថា
បងប្អូនខ្មែរច្រើនណាស់ដែលបានផ្ញើវាសនាលើអ្នកនយោបាយក្នុងការតស៊ូដើម្បីការពារទឹកដីនេះណាអញ្ចឹងខ្ញុំចង់ប្រៀបធៀបថាក្នុងរយៈពេលមួយអតីតកាលថ្មីថ្មីនេះក្នុងទសវត្សរ៍ឆ្នាំ80 90ហ្នឹងណាការតស៊ូរបស់យើងពីក្នុងព្រៃដោយប្រដាប់អាវុធនៅពេលនោះក៏មិនមានរយៈពេលខ្លីប្រហែលដែរគឺជាង10ឆ្នាំអញ្ចឹងថាពេលវេលានឹងយូរទេបើយើងគិតអំពីរយៈពេលចំនួន10ឆ្នាំយូរក៏ប៉ុន្តែបើសម្រាប់អនាគតជាតិនិងវាសនារបស់ប្រទេសជាតិរបស់យើងណាយើងថាมันជាយូរពេកទេប៉ុណ្ណឹងប្រៀបធៀបជាមួយនឹងការតស៊ូគ្រាន់តែការតស៊ូដើម្បីការពារយើងហៅថាការរើសអើងពូជសាសន៍របស់ Mandela Nelson Mandela ហ្នឹងណាគាត់តស៊ូរយៈពេលជាង30ឆ្នាំហើយគាត់បានចំណាយពេលនៅក្នុងគុកជាង27ឆ្នាំអញ្ចឹងការតស៊ូរបស់គាត់មានរយៈពេលវែងយ៉ាងណាមិញការតស៊ូរបស់យើងបើយើងគិតអំពីត្រឹមតែយើងហៅថាបាត់បង់លទ្ធភាពនៃការប្រឈមទល់មុខជាមួយនឹងរបបហ៊ុនសែននេះទៅតែនឹង5ឆ្នាំទេទោះបីជាការតស៊ូឬក៏ការចូលរួមធ្វើជីវភាពនយោបាយរបស់យើងហ្នឹងវាជាង30ឆ្នាំហើយមែនក៏ប៉ុន្តែយើងនៅមានឱកាសយើងហៅថាប្រទៀងប្រទួនគ្នានៅក្នុងសមរភូមិនយោបាយប៉ុន្តែដែលយើងបាត់បង់លទ្ធភាពដែលប្រឈមផ្ទាល់នេះទៅតែរយៈពេល5 4ឬក៏5ឆ្នាំប៉ុណ្ណឹងទេក៏ប៉ុន្តែទាំងអស់នេះយើងអាចសរុបបានថាវាជារយៈពេលមួយដែលវែងមែនក៏ប៉ុន្តែសម្រាប់យើងដោយអ្វីដែលលោក Henry បានមានប្រសាសន៍អញ្ចឹងគឺថាយើងមិនមែនចង់បញ្ចប់ឬក៏ចង់បានលទ្ធផលនៅក្នុងរយៈពេលណាមួយដោយយើងគិតថាយករយៈពេលយើងមកប្រៀបធៀបទេក៏ប៉ុន្តែយើងចង់និយាយថាបើសិនបើការទៀមទាយកសេរីភាពបើសិនជាការទៀមទានៅលទ្ធភាពក្នុងការពីជាតិសាសរបស់យើងឯនៅក្នុងវងវាត្រូវប្រើពេលយូរជាងនេះទៀតក៏ពួកយើងមិនដាច់គិតថាវាជាពេលវេលាដែលពួកយើងនឹងឃើញថប់ឬក៏នឿយណាយទេតែផ្ទុយទៅវិញវាជាមោទនភាពដែលពួកយើងចំនួននេះបានបណ្ដោះមនសិការបានបង្ហាញអំពីឆន្ទៈហើយនឹងជំហរប្រាប់ដល់កូនចៅយើងចំនួនក្រោយថាយើងត្រូវតែបន្តបេសកកម្មដ៏មុតស្រួចមួយនេះដើម្បីការពារនៅអ្វីដែលយើងទាំងអស់គ្នាចង់បានគឺសេរីភាពយុត្តិធម៌សង្គមហើយនិងលទ្ធិប្រជាធិបតេយ្យដើម្បីកូនខ្មែរចំនួនក្រោយជាពិសេសគឺតាក់ទងជាមួយនឹងការពារទឹកដីយើងឲ្យនៅគង់វង្សកុំឲ្យបាត់បង់ដោយប្រទេសចម្ប៉ាហើយនិងដោយកម្ពុជាក្រោមជាពិសេសថ្មីថ្មីនេះដោយប្រទេសលាវដែលកំពុងតែនឹងបាត់អត្តសញ្ញាណឆាប់ឆាប់ហើយអញ្ចឹងអានេះគឺជាមោទនភាពវិញទេការតស៊ូរបស់យើងទៅបីពេលវេលាវារៀងវែងមិនតិចមែនក៏ប៉ុន្តែយើងសង្ឃឹមថាយុវជនហើយនិងអ្នកចំនួនក្រោយបានយល់ដឹងអំពីបំណងហើយនឹងឆន្ទៈពិតប្រាកដរបស់យើងទាំងអស់គ្នាថាយើងនឹងបន្តបេសកកម្មនេះរហូតដល់យើងបានជោគជ័យប្រទេសខ្មែរយើងបានឯករាជ្យពិតប្រាកដមកវិញនឹងគឺជាអ្វីដែលខ្ញុំចង់ជម្រាបជូនសាធារណជនហើយនឹងបងប្អូនជាពិសេសយុវជនចំនួនក្រោយឲ្យបានជ្រាបសូមអរគុណបាទអរគុណច្រើនបងសរ៉ាត់អញ្ជើញបងលោករំដួលបាទមានសុំដល់ទៀតដែរបាទអរដែរប៉ុន្តែខ្ញុំចង់ជម្រាបជូនដែលគ្លីដែរអត់មានរឿងធុញថប់ពុញទឹកពីណាក់ទាំងនយោបាយស្រុកទេយើងខ្ញុំតាំងពី96ជាមួយលោកប្រធានសមស៊ីរហូតតដល់ថ្ងៃនេះអត់ដែរមានចិត្តងាករេទៅឆ្វេងទៅស្ដាំទៅលើទៅក្រោមមិនមកគឺអត់តតែសោះចំណងរបស់ខ្ញុំខ្ញុំមើលចរិតមេដឹកនាំបាទមេដឹកគិតគូរពីរឿងជាតិគិតគូរពីរឿងផលប្រយោជន៍ប្រជាពលរដ្ឋពីរឿងប្រទេសជាតិរបស់ខ្លួនឯងអាហ្នឹងខ្ញុំចូលរួមហើយចូលរួមរហូតតដល់ថ្ងៃណាខ្ញុំចូលរត់ដៅបាទនេះគឺទីចប់បញ្ចប់របស់ខ្ញុំបាទឥឡូវខ្ញុំមើលច្រើនអរគុណច្រើនបងមើលឃើញតែលោកប្រធានសមស៊ីដែលខ្ញុំនឹងចូលរួមដំណើរជាមួយនឹងគាត់រហូតតដល់ជីវិតខ្ញុំអស់បាទសូមអរគុណ
បាទអរគុណច្រើនបងបងបានថានេះករណីបបដួលផ្ទះរបស់គាត់ឲ្យតែយើងមានកម្មវិធីកម្មវិធីអីគឺគាត់រៀបចំទទួលស្វាគមន៍ជនិតមកអ្នកស្នាជាតិអ្នកស្លាញ់ជាតិគឺចេញចូលផ្ទះនរបដួលគ្រប់កម្មវិធីអស់ចឹងហើយបានយើងក៏សង្កេតឃើញថាបបដួលគាត់មិនសូវបានមិត្តកទេមិនដែលបានសភាអីតាមវិទ្យុឬក៏មិនដែលបានស្អីផ្សាយអីតាម Facebook ទេប៉ុន្តែហ៊ុនសែនកាត់ទោសកាត់ទោសបងនរបដួលនឹងស្មើនឹងពួកយើងពួកយើងដែរចឹងយើងចេះឆ្ងល់ថាមិនគោគេកាត់ទោសអញ្ចឹងព្រោះអត់ដែលឮសំឡេងឯសោះណាបើយើងនិយាយទៅវាដូចវាអាចទៅធន់បណ្ដាលហ៊ុនសែនសើចជ្រៀតឃើញទៅគឺថាផ្ដាល់ភពភីផ្ដាល់បទាយដល់ពួកឧទាមអញ្ចឹងត្រូវមានទោសដូចគ្នាទៅសុំបន្ថែមផងណាចាំបងបងមិនថាប្រិនអញ្ចឹងមកបាទអរគុណយូរទេបងអូខ្ញុំដូចជាអត់មានយូរខ្ញុំថាអត់យូរទេខ្ញុំឆាប់ផងខ្ញុំថាប៉ុន្តែខ្ញុំនៅតែមានជំនឿខ្ញុំនៅមានជំនឿជានិច្ចគេថា optimist ខ្ញុំនៅជំនឿជានិច្ចថាអត់យូរទេអត់មានធុញទាត់សោះដើម្បីតែជួយប្រជាពលរដ្ឋខ្មែរយើងយើងនៅនេះយើងបានគ្រប់គ្រាន់យើងខ្ញុំនៅសុប្រាំង44ឆ្នាំអីហើយវានឹងហើយប៉ុន្តែយើងចង់ទៅចូលប្រទេសប៉ុន្តែបើសិនជាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតយុរ៉ាំតៃថ្មីនេះគាត់រៀបចំឲ្យប្រជាពលរដ្ឋមានការងារធ្វើកម្មករមានការងារធ្វើ EBA ត្រឡប់មកវិញ GSP អីមកវិញទាំងអស់អានោះសុបាយចិត្តមកវិញពួកខ្ញុំមិនបាច់ទៅធ្វើទៅការអំណាចខ្ញុំចង់ទៅធ្វើអីទេគឺតែចូលរួមទៅនៅជាមួយគ្នាទាំងអស់ឲ្យបានសំខាន់ឲ្យរៀបចំស្អាតទៅយើងស្វាគមន៍យើងអត់មានតែយ៉ាងអីបន្តែទៅគាត់រៀបហ៊ានទៅរៀបចំឡើងឲ្យខ្មែរទាំងអស់រួមរងគ្នាសាមគ្គីដូចខ្ញុំនិយាយតដាទៀតដូចឆ្នាំ1991អញ្ចឹងតែកិច្ចព្រមព្រៀងនៅកងប៉ារីសអញ្ចឹងខ្ញុំនៅហើយតដាហើយតដាទៀតថាត្រូវតែទៅចែកគ្នាពិភាក្សាគ្នាខ្ញុំនៅមានសង្គមខ្ញុំមានសង្គមជានិច្ចថាអត់យូរទេអត់មានយូរខ្ញុំនៅសង្គមថានឹងមានដូចកិច្ចព្រមព្រៀងនៅកងប៉ារីសចេះបើនៅតែមានពីដើមវា4ភាគីឥឡូវតែមានតែ2ភាគីទេខ្ញុំនៅតែមានសង្គមថាយើងខ្ញុំអត់មានថាយូរមិនឃើញយូរទេប៉ុន្តែខ្ញុំសប្បាយចិត្តនឹងជួយជាប្រកខ្មែរយើងជួយយុទ្ធមិត្តយើងដែលគ្នាខំតស៊ូស្រឡាញ់វិជ្ជាតន្ត្រីពិតប្រាកដនៅប្រទេសកម្ពុជាយើងខំខ្ញុំឃើញថាអត់មានយូរទាំងអស់ខ្ញុំប៉ុន្តែខ្ញុំនៅមានជំនឿជឿជាក់ថាប្រទេសតាមប្រជាប្រជាប្រកខ្មែរយើងគិតស្រឡាញ់ប្រទេសជាតិជាធំបាទខ្ញុំនៅគិតថាអត់មានយូរទាំងអស់ថាខ្ញុំនៅមានជំនឿថាយើងនៅបានចូលនឹងឆាប់ឆាប់ណាអរគុណច្រើនអរគុណច្រើនបងមែនថាវិញបរិគាចង់ក្រោយបងបរិគាខ្ញុំបើខ្ញុំចាំមិនខុសទេអាមេរិកតម្រាំនឹងទទួលបានប្រជាធិបតេយ្យពិតប្រាកដគឺការតស៊ូដូចជា50ឆ្នាំឯងបងបាទបច្ចៈបន្ថែមហើយបច្ចៈពីអារម្មណ៍បងតើចូលរួមសកម្មភាពនយោបាយបងការតស៊ូរបស់សារ៉ាវីនេះជាយូរឆ្នាំច្រើនឆ្នាំហើយមកទល់នឹងពេលនេះនៅតែតស៊ូបន្តទៀតមិនមែនទន់ចប់ទេយើងឃើញហ្នឹងរាប់ឆ្នាំមិនមែន50ឆ្នាំឯងឆ្នាំនេះតស៊ូរហូតមកទល់នឹងពេលនេះគឺ200ឆ្នាំជាងហើយគឺធ្វើឲ្យប្រជាធិបតេយ្យហ្នឹងកាន់តែល្អប្រសើរឡើងល្អប្រសើរឡើងរហូតពីដើមទីច្បាំង7ឆ្នាំធ្វើសង្គ្រាមបដិវត្តន៍ហ្នឹងទៅឈ្នះចក្រភពអង់គ្លេសប៉ុន្តែដោយសារតែការរួបរวมហ្នឹងហើយដាច់ចាប់ផ្ដើមពីមនុស្សម្នាក់គាត់អីអត់មានជាងលើកមកត្រឹមត្រូវគឺ Patrick Henry ចៅវាយរដ្ឋ Virginia គាត់ជាមេធាវីគេហ្នឹងគាត់ថាដល់អំណាចឲ្យខ្ញុំឬក៏សម្រាប់ខ្ញុំទៅម្នាក់ហ្នឹងកាលដែលមានការធ្វើបដិវត្តន៍ពេញទាំងថារដ្ឋអាមេរិកពេលនោះគឺ13រដ្ឋណា13 colony ហើយតស៊ូរហូតមកដល់ពេលបកមករឿងខ្ញុំវិញបងប្អូនកុំសួរថាតើនៅប្រមាណឆ្នាំទៀតកុំសួរបែបហ្នឹងសំណួរហ្នឹងអត់ត្រូវទេត្រូវសួរថាយើងដល់គោលដៅហើយឬនៅប្រសិនបើយើងមិនដល់គោលដៅហើយយើងតស៊ូ100ឆ្នាំក្តី200ឆ្នាំក្តីជីវិតរបស់អ្នកតស៊ូទាំងអស់ទៅជាអាសាបងណាហើយការតស៊ូរបស់យើងនេះ
5ឆ្នាំ10ឆ្នាំឬក៏ពី93មកចុះដែលលោកប្រធានពេលយើងបោះឆ្នោតឲ្យលោកប្រធានគាត់បើកជាតិខ្មែរ95ប៉ុន្តែអត់ច្រើនទេអត់ច្រើនទេបងប្អូនហើយដើម្បីកុំឲ្យខាតពេលខ្ញុំសង្ខេបមួយទៀតតាកតងទៅនឹងពេលបច្ចុប្បន្ននេះយើងកំពុងតែឃើញអ្នកណាអាក្រក់អ្នកណាល្អនេះផ្ដល់ឱកាសឲ្យយើងមើលមនុស្សបែបហ្នឹងអ្នកណាស្នេហាជាតិ 100% អ្នកណាស្នេហាជាតិ 50% អ្នកណាស្នេហាជាតិបោកប្រាស់ជឿឃើញកាន់តែច្បាស់ឡើងអញ្ចឹងបងប្អូនអ្នកស្រឡាញ់ជាតិអ្នកប្រជាធិបតេយ្យអ្នកជាតិនិយមបងប្អូនទៅមើលសំរងស៊ីហ៊ុនសែនអត់ពិបាកបាទដូចវាថ្លាពេកបាទយើងអត់ពិបាកវិញ្ញាណទេកន្លែងហ្នឹងគឺច្បាស់ណាស់ហើយទី3ចំណុចសំខាន់គឺបងប្អូនចូលរួមមិនមែនអង្គុយទៅយូរណាស់ណាចាំដល់10ឆ្នាំទៀតអីចាំទៀតបងប្អូនសួរថាតើបងប្អូនចង់បានអីបើបងប្អូនថាយូរណាស់អញ្ចឹងហ៊ុនសែនបើកដៃឲ្យចូលទៅចង់បានតំណែងអំណាចប៉ុនសួរថាតើអំពើលាមកទៅខົບគិតជាមួយពួកបដិការអ្នកសម្រាប់ប្រជាពលរដ្ឋឯងខ្លួនឯងបំផ្លាញជាតិសាសន៍ខ្លួនឯងហ្នឹងបងប្អូនសប្បាយចិត្តមានមោទនភាពនឹងទៅសម្រាប់ជាមួយនេះខ្ញុំទៅអត់រួយនឹងសូមឲ្យគិតពិចារណាពី3ចំណុចហ្នឹងចុះបាទអរគុណបាទអរគុណបរិគិតសម្ដីមួយម៉ាត់ចុងក្រោយហ្នឹងដែលខ្ញុំស្ដាប់មិនច្រឡំទេបងបានបែកចែក2ទី1បងប្អូនប្រជាពលរដ្ឋអាចមើលឃើញច្បាស់នៅក្នុងកលតិសនេះថាអ្នកណាយកជីវិតជាដើមទុនក្នុងការតស៊ូដើម្បីសេរីភាពដើម្បីប្រទេសជាតិហើយអ្នកណាយកប្រទេសជាតិជាដើមទុនដើម្បីផលប្រយោជន៍ខ្លួនឯងអញ្ចឹងបងគឺបានចែកជា2បាទឥឡូវដោយសារពេលវេលាយើងបានលើសហើយខ្ញុំមិនមានសំណួរអីទៀតទេគឺសូមអញ្ជើញបងអនុប្រធានសរុបចុងក្រោយទាំងការថ្លែងអំណរគុណនិងជម្រាបលាទៅប្រិមិត្តបាទសូមអញ្ជើញបងតើជាបឋមខ្ញុំសូមថ្លែងអំណរគុណដល់សហការីទាំងអស់ដែលបានលះបង់ពេលវេលាចូលមកក្នុងបន្ទប់ថ្ងៃនេះដើម្បីយើងបង្ហាញអំពីទឹកចិត្តឆន្ទៈរបស់យើងទៅកាន់បងប្អូនអ្នកគាំទ្រសង្គ្រោះជាតិទាំងអស់ឲ្យលោកបានយល់សូមអរគុណមែនទែនព្រោះលះបង់ពេលវេលាច្រើនដូចអ្នកនៅខាងកាលីបរិគាក្តីបងណារ៉ូក្តីគឺត្រូវក្រោកប្រមោខុសគ្នា3ម៉ោងគាត់3ម៉ោងបងអុំសំអានកាត់ថាកាត់ចូលអត់បាទបងកាត់ពេលយប់ជ្រៅទៅវាបបាក់ចូលហ្នឹងហើយហើយអរគុណបងមដួលអរគុណបងសារ៉ាត់អរគុណបងលងរីទាំងអស់ហ្នឹងហើយអរគុណបងឆានីក៏ឆ្លៀតឱកាសដែរដើម្បីចូលពលធម្មតាយើងនៅទីនេះយើងប្រឡូកក្នុងនយោបាយផងយើងធ្វើការងារដើម្បីចិញ្ចឹមជីវិតផងហើយការចិញ្ចឹមជីវិតនៅខាងនេះវាមិនមែនជាការងាយស្រួលកាន់តែក្អកបានលុយដូចនៅស្រុករំដួលទេដែលគេថាយើងអែបអបជាមួយចំណាត់ការតែអញ្ចឹងការលះបង់ពេលវេលាដើម្បីតម្លៃនេះសំខាន់ណាស់គឺថាខ្ញុំសូមអរគុណជាថ្មីម្ដងទៀតហើយក៏សូមផ្ដល់សារមួយទៅកាន់បងប្អូនជនរួមជាតិអ្នកដែលស្រឡាញ់សេរីភាពយុត្តិធម៌ថាមិនត្រូវអស់សង្ឃឹមទេយើងត្រូវតែប្រឹងប្រែងទាំងអស់គ្នាយើងជួយគ្នាតិចម្នាក់ទៅហើយយើងនឹងដើរទៅបានហើយឲ្យមានជំនឿថាអំពើអាក្រក់វាមិនដែលឋិតថេរគង់វង្សទេអំពើអយុត្តិធម៌ក៏មិនឋិតថេរគង់វង្សដែរវានឹងត្រូវតែរលាយឆាប់នៅក្នុងពេលខាងមុខនេះឯងហើយយើងនឹងធ្វើការជាមួយគ្នាហើយគុំទៅចាប់អារម្មណ៍យកចិត្តទុកដាក់ជាមួយនឹងបុគ្គលខ្លះអ្នកនយោបាយខ្លះដែលបោះបង់គោលដៅបដូរគោលដៅគឺធម្មតាទេព្រោះយើងដឹងហើយគឺថាចិត្តមនុស្សជ្រៅណាស់គឺដូចស្ពេសិតខ្មែរថាជំរឿនទឹកសមុទ្រ
ជ្រៅប៉ុណ្ណាគេអាចវាស់បានទោះបីចម្ងាយពីផែនដីទៅព្រះទិសគេដឹងដែរប៉ុន្តែចម្រុះចិត្តមនុស្សមិនដឹងទេយ៉ាងណាទៅដូចយើងអ្នកខ្លះគេថាគេតស៊ូដើម្បីជាតិប៉ុន្តែក្រោយមកគេបដូរគោលដៅអញ្ចឹងសូមបងប្អូនកុំយកចិត្តទុកដាក់ហើយកុំស្ដាយសំណោះគ្រប់ស្ដាយសំណោះជាមួយនឹងមនុស្សដែលបោះបង់គោលដៅជាតិឲ្យគេទៅចោះមិនអីទេយើងសុចិត្តយើងមកធ្វើកិច្ចការជាមួយនឹងក្រុមអ្នកដែលមានគោលដៅជាតិដូចគ្នាពោបងប្អូនអ្នកគ្រប់គ្រងចាណាក៏ជួយជំរុញអ្នកសាជាតិគឺដើម្បីជាតិក៏មិនជួយជំរុញដើម្បីខ្លួនគាត់ទេអញ្ចឹងគឺយើងរក្សានៅឆាប់